lại dân châu tới sai dựng tim môi bao giờ mong tới bà chẳng sai dựng tim môi ní cứ về pi ca bùng vây nó không thấy cứ được cô dân hai ta bong bọt chẳng á bong sai dựng ní cứ ca lang chụp pu ông phò mà nè có chụp ông thao chẳng á hai ông thao nắng cứ con miền là dụ chờ này ca pi sài nóng á hai hướng ní cô ca lang tăng pi nhưng mà dụ hai chi bàn phèn bờ mùi nam này hướng ca lang dụ đây hai bà lồng lồng mà hai chia tung mà phây nam chia ngay hướng ní ca pi tầm bông nắng cứ miền đây một pôn pi nè chẳng á có chụp ông thao ngang một pôn một con có miềnอาชีพแหละกันนะถ้าจีนเนี่ยโจจัดก็จะฟื้นสายจุ่มกาช่างไงปีเตะหมอกอดจังก็จะสากอดเมียนใดให้ใดจากกาก็นั่งจัดไผ่เตียดเอาเปคลาเตอร์ก็กอดโจขนมไผ่เตอร์เอาก็เมียนเปคลาเตียดเตอร์ก็กอดเฮาหรือบ่ไผ่โจตะลุนึกซาไอ้จังนะแต่สาได้ยมนึกแคดกับปุงจ้ามือนึกคางยมนึกเกียนึกซาเมนเทนบ่นั่งไงเดี๋ยวไปกอดบ้านไอ้หรือบ่พลายขวาคาโดยเทียบซ้อมทำโบราณทำขมายจังนะจังกอดโจตะลุไอ้แต่กับวอกับบ้าแต่เมาวอเอาหรือบ่ไผ่จังนะเมื่อนี่เมื่อนู่นจังแต่ทำขมายโบราณเยอะกันนะที่ทอมราตูเตอร์อมเท้าก็เชิญแต่เตอร์มือปนจังนะเราเป็นไงนั่งแหลกนะก็เตอร์แต่มันไอ้เต้หายโก้แหลกนะเขาเพลย์ใจมาเตะอัดเขินก่อนที่มันนึกจ้าก็ก่อนมันตึกคลายมันตึกไผ่โดยจึงขมายเนี่ยนะนำมวยก่อนจะอันมวยไผ่นั่งไงเราเป็นจังเตอร์ก็ก่อนแหลกนะเตอร์เขากับลายสมัยในขนมไผ่นั่งมีดามเชื่อถมทอมเป็นจังเตอร์สมัยนั่งเขานั่งเตอร์ให้ก็อดเพลิงอดไอ้แหลกนะประกาศเพลิงจังนะโดยซาตายปุสัตว์ไผ่คือทาวิคลายเพลิงคลายจังเตอร์วิเคยเพลิงคือวิอดเมียนเมาโจทัวบาปยังไงเต้เนเป็นนู้โก้แหลกนะก็เมียนกึศเฉินเนี่ยกึศทางไงนั่งเบ้งสายล้างพักจำเขาเพลิงตัววิ่งเต้จังมันในกอดสนะในนองไผ่นั่งมันในไอมาโยบกอดเมียนบานกึศกอดนั่งสนะในประมาณโยบไปนั่งไงนั่งแต่หลงไปนั่งมากำลังเป็นนั่งคือกอดกึศสนะในมันโยบนั่งไงโดยวงใหญ่นั่งเถอะเราเป็นเต้ก็แต่เขากับไล่แหละกันนะถ้าสมัยไอ้ซ้อมรมบัดบังปีสัตว์ปีไอ้จังนะโดยซาไผ่น้องคือไผ่วิชัยชั่วโมงไผ่บังเสานั่งไงไผ่บังเสาในพุ่มเกี้ยน้ำพุ่มยมเมนเทนให้ประตูเมาส์ก็เป็นกระทาโบว์เบนถือจอบนั่นนั่งมันไงอัดกระเดเดเปนั่งเตอร์ก็เตอร์มัวบริสักสังกายจุมาดาวมั้งนะบริสักสังกายเดเปจังเตอร์ก็กระปุงถือจุมันตัวนั่งออกมาดาวมั้งก็เสียบท่าแหลกกันนะท่าเมียนบรอมเนี่ยดังทำเมาปีน่ากอดกันลีพนัยตึ้งก็เขินก็ได้อมพอมาเนี่ยน้องกอดจ้าชิงอมเท้าหนึ่งเตียนก็สลิปเปะระเบียบท่าโดยเนี่ยเมียนหมกมอดไอ้การปีสมัยม้วนในจังนะสลิปเปะแบบไม่เป็นไอโซ่ได้เว้ยอย่างเขาขมายเฮ้ยปกมอดก็หลังเจ๊โดยต้องข้าวโดยลูกต้องข้าวจังนะบ่าเฮ้ยเดี๋ยวเปเตอร์แหละกันนะท่าอมเท้าก็อเมียนก็ท่าบกโกนั่งชีปีนาเต้นเป็นเตอร์ประโยคลำบงได้บรอจำนานั่งกดแตะตรงตัวอมเท้าก็สุดท้ายเมียนบริมาดามเตียนอ่อนเดี๋ยวเป็นเตอร์อมเท้าก็ได้เมียนทับบงก็ปุ่งทำจวบแกงในจังพ้องบานปีนี้โอ้เลยซื้อกระเช้านี้นะบ่าน่าเกาะกระไดเฮ้ยสัตว์ไอ้ก็คล้ายในปู่ยังดดเพลิงดดไอ้อ้อยนั่นบ่าเดี๋ยวเป็นเตอร์ก็อมเท้าก็เอาเตอร์เดี๋ยวไปกดเอาเตอร์ก็กดสัวถาบ้องเบ่งไปได้จังไงบ้องจวบในขนมนังได้จังไงนะเป็นเตอร์อมพอมเนี่ยได้ทำยมเย่ทำเมียนปกหมดโดยดึกหายนั่นนะก็กดอัตโตไปเตะก็ท่าเด็กขณะท่าหนึ่งอยู่ไว้แต่ได้บานเจนมาเอาเคยซ้อก่อนใหญ่จังไงก่อนใหญ่จังให้อมเท้าก็กดเอาเมียนจับอารมณ์ท่าใหญ่มาดึกพลายโดยเองจังนะเอาเมียนจับอารมณ์เตะนักท่าเคยหูเก่งกายจิมเหมือนโดยเคลียอมเท้ากดเคลียในซาตกดอัดบานเทียมใบเทียมไอมาเตะโพเยอะกดเมียนกลุ่มโรงท่ามองในขนมไผ่นั่นพนันวอลล์งี้นั่งไงวอลล์งี้นั่งไงปนในจำเตะปได้สมจัดท่าอมเท้านั่งปนก้อนนั่งอัดเมียนโกนเตะกดหัวในปีเนี้ยนั่งเตะกดเมียนตะโกนขมุยบ่าเฮ้ยเดี๋ยวเป็นหนูเต้จำนะชื่ออมเท้าเนี่ยโดยยมเจนั่งอ่ะคือก้อนอะไรกันนะก้อนเจนแต่เขาไอ้มาเอาอมเท้าโหมคือก้อนแต่เขาเจยังอันใหญ่ท่าอมเปะซอจ้าอมเปะซอนั่งไงปได้หมกมอดก้อนใครยังไงเนี่ยถ้ามันนึกมีลำนาหมองนะโยนั่งไงเดี๋ยวเป็นเต้ก็ก้อนดาวตัวโจกลายอย่างเงินมาเพลทก็บานเจมาสนัดมาเอาอมเท้าก็ก้อนเอาจับบารมเทียถงหนึ่งบานเจมาเป็นนาทำบานเจมาเป็นนาให้เตยเลื่อนไหมก่อนดาวตัวเพลี้ยมทอนักเรียนพนักมาดอลวิญญาณท่านขนมจุบนั่งก็กวาดสมัยไอ้จมวยอมพอมันเนี่ยนั่งเตยเราไปใส่ลายก่อนเราเคยปลือเปียตัดเมาส์แหละกันนะท่าจับปนามให้เขาเพลย์เจนตัวเตี้ยไว้เนี่ยทอมาด้านเนี่ยศกเนี่ยพุ่มยึงการนับบัตรมันนึกบัตรไอ้จังเตยกิตายแต่แผลบนิ้วบัตรตะเทาตัวน้าวที่กดชอลกดไอ้จังนั่นนะเราไปจังเตยกุกกายมันนึกในท่านเนี่ยพุ่มกดเจนมาเขาเตยต่างแบบปนก็ต่างไอ้ต่างมันนึกพอเป็นกับล้างไอ้นั่นกันหน่อยมีต่างขมิ้นมีต่างไอ้พ่องเป็นจะนอนนุ่มโซมีนยมที่เป็นยมนึกขมิ้นไปอัดจำอันนี้เหืองนี่คือ
ยูได้ให้มาเพย์นำเชียงนะโอ้ยเดี๋ยวไปผักล้างอมเท้านะกอดเคยเกตามหอกอดตามเสียชายตะเท้าใจมูใจปีนะปนได้กอดเคยเก๋กอดมือเก๋เคยปนได้กอดตึกป้าเก๋ตึกเสียแบบเก๋อดบานในอดลือจังเด็ดป่ะกอดตึกป้าเก๋กอดเก่ากอดเสียชายเก๋ก็เก๋อดลือหอยเก๋ให้กอดบานแต่ทำให้กอดสนับลือเก๋หอชวัดไฟตะเท้านี่กอดลือเราไปจังกอดผ่านเจ๊อันหนึ่งนี่จังอดบานพอไม่ได้แต่เก๋อดลือเอาไว้ปีกอดเลยเราไปทำไมดาวโจล้างก็เชียนมาดอนไปบลบตีดปันได้จะพบไปทั้งไงเหมือนอมไอโซนั่งอัดเคืนเนี่ยนะมาชมมาเตะไรยกตีปีไงตีปียกตีปีอมไอโซนั่งอัดเคืนเตะบลบลายเห็นท่าเมย์ยังอ่างเล็บไอติดมานั่งบลบนั่งคือกดถกมาตีดมาจุบอมเท้าในยกตีปีหนึ่งอมเท้าสู้ตาเอ๊ะบ้องในหัวเพลย์เตะอัดเคืนเนี่ยยมมันตั้งทกาไทยได้แล้วบานปีเนี่ยบองไอเดียดปันได้ยมสำคัญได้เจ้าก้อนเหมือนดาตามเนี่ยพมตลับตะวันดาตามคือเมื่อก็เจนปีเผยนั่งอัดบานนะก็เคยเก้ก็ปาเกี่ยบานพนังเอาก็ดาเติมเหมือนดาตามปีข่อยเก้เตะอัดบานเตะแต่ขณะท่าขนมเปนั่นคืออมเท้าคืออัดไอดาตัวตามเกบานเลยเฮ้ยในขนมยุบติปีนั่นนะอมเท้ากดเคลียนธรรมดามันนึกอัดบานหอบไปพนังหอบแต่เจนนั่งไงจนเป็นนั่งบรอมาเนี่ยน้องก็ก้อนแต่เขาเจเขาตึกปงหอยมาเอาเลื่อนโดยไปหัวดองจังแต่ในอมท้องจับประดามสังไซนะถ้าหากไอ้บานเลื่อนในยุบจังก็เตอหรือเบียบไม่ไอ้หรือเบียบไม่ไอ้จังนะก็จับประดามสังไซแล้วเป็นน้องกดก็แบบท่าเอ้ยดังเปียนาบานตื่นเต้เต้อมสอซอน้องกดลื้อก็ก่อนใหญ่ท่าไอ้เจนผิดเผยนั่งตอนบานเด้ก่อนใหญ่จังนะป่ะไอ้เจนผิดเผยนั่งตอนบานเด้ในมาไงปีไงตื่นเต้โอยเดี๋ยวไปอมเท้าก็ลื่นจังก็กดเหอะแต่พญากระถาไม่บ่อยใหญ่จังยมสายนั่งยมหอบเพลย์เตะตัวตะเคินนั่งไงในขนมยุบนั่งแต่แต่ในเปย์ยุบเฉยแต่สาวทะเลไอ้จังนะมีท่าอมพอนั่งอมไอโซนก็กดสมัยนให้อมเท้าก็กดสมัยนก็สมัยนในของน้ำเชื่อก็ไม่แค่นี้หนึ่งให้ปนุเพลิงคืออ้อยได้บ่าแต่ใบกาเปียสัตว์เทียนจังนะในเปย์ยุบสงัดนั่งอมเท้าก็ดังขลุ่นกดเงียเต้ก็กดเคินอมไอโซมันเนี่ยนั่งเมียนตะโขงจังไงคงจะอังจิมันนู่นจังนะกระปุ้งแต่ได้ในของน้ำเชื่อหนึ่งอมเท้ากดกดล้วนมอดก็ตาขมอยลงจังนะขอนตะกดล้วนมอดตะขมอยลงไอ้มาเพลจังอมผมเนี่ยนู่นดังคลุ้นพวกเฮียงจิมันนึกทอมนาวินแล้วก็สู้ตาหายการไอ้อัดเท้าต่อไปเตออมเท้านั่นก็กดใหญ่ตาฮะไม่ดังแต่ยมชูเท้าอมผมเนี่ยนู่นกดชลอยตัววินเพลียมได้มันดังไม่เบื่ออันเลยแค่หายอัดเท้าจังอมเท้ากดอะไรกันนะกดบวงซูงจังนะถ้าเอ้ยเอาโกนใจเติมเต็มตัวไอ้บานพองอมเนี่ยนู้ก็กดสลดท่าไอ้มันได้เติร์มานั่งเฮ้ยไอ้ขันไอ้ยัยบานตัวเตี้ยไปยัยบ่าลูกมาดอนเปย์ผักล้างก็เนี่ยซอกตามเขาตามไม่อัดคืนจังนะก็เชี่ยนมาดอนเปย์หลังเงียดเราเปย์จบนั่งเติร์อมเท้าอะไรกันนะถ้ากดออกสังเคราะห์ไม่ใบจบไปบานตัวเตี้ยผงก็แต่เอ้ยลูกตามันจะตึกมันจะได้มันจะเผยเอ้ยแล้วโกนใจสมตลอดเอาโกนใจคืนเพลย์ตัวเตี้ยวินพงปปนในเตี้ยจ่าจะเรียพงดังท่ายมนักเราก็บรามปีกอดอย่างน่าจังนะเราไปตั้งแต่อมพอไอโซมันเนี่ยนั่งก็กอดอันนัดกอดไอ้ก็กอดใจตัวเป็นท่านั่งอ่ะสายตัวแต่ไว้ไงจังได้ปูนในบานสูบัวเตอสายตัวเป็นบานนะเราสายล้างเตอเนี่ยพมยมนั่งก็เกนอมโยไอ้ตัวสายโดยมีการต้องโดยจิมีนม้วนให้นั่งเสียซอนจังนะกอดสายกอดไอ้หนึ่งกอดตามเชิงมวยเตอโกปะแต่คืออมเท้าในเปียเสียอมเท้าใส่ไฮเกย์ให้ก็กอดบ้านตลอดมาแต่วินเตอร์ปะปนกอดเป็นน้องกดจมก็ไอ้ตัวซับบรามปีไปได้สมานก็ตึกชอลโกตัวไอ้ขนมไผ่สงัดไอ้จังนะนั่งไงดูซาตะเปต้องในขนมไผ่นั่งบีกระบายนั่งวิเมียนจักรจังจักรคือเมียนตะเปทั้งไงไปไอ้จังยุบอันมีเป็นอันเลยเตะสงัดเฉียบอันมีเป็นอันได้จำจักรเตะดูซาพิกิไผ่ได้ตะเปนั่งอมเท้ากับบ้านตะเปแต่ก้อนใหญ่หือนั่งแผบโกนขโมยแผบไอ้ก้อนนั่งแต่อันนี้สำนักได้แต่ก้อนจอบในขนมไผ่แต่ก้อนในมีนจีบเมาบนในบ้านจังนะแต่คลาสจอบเท่ากับบาดโซนเชิงไอ้ก็เมียนได้อัดเคยเมาไอ้อัดเคยยังไงเขาไปคลาดทึกประเทศก่อนจีบไอ้จังเถือสัตว์นิซีสัตว์นุซีจังนะผู้ภัยต้องมีสัตว์มีตั้งปีคล้ามีตั้งปีกระเปือกระเปือต้องมีเนี่ยตาไอ้กันเตี้ยนะต้องสอบไงนึงแกกระเปือยีโซจังนะอมเท้ากอดมีมันพียมเจนปีภัยยัดไปได้ยบตะบงไปได้ยบให้กอดเงือปีเก้ตากอดมีมันพียมเจนปีภัยกอดอัดบานพียมกอดพียมตะเปหลังเย็ดนึกพลื้นั่งเทวิจัยตอนในซาแต่นึกต้องพุ่มบัดมันนึกบัดไอ้จังนะมีเนี่ยซอกไอ้กิจเจนมาโหจังก็กอดให้ยบไงที่บุญผักไงที่บุญคือกอดให้กี่ลือกี่คืนกอดไอ้จังนะประตูปิดด่าแซนไอ้เฮาเนี่ยบ่าตอนนั้นเนี่ยยบตีมวยเนี่ยยมกระทาไปให้เจ็กอดพียมโหกอดโห
ផ្លូវចេញ តែហត់ឃើញគាត់ឃើញគេដើរគាត់ហៅគេអត់លឺ តែខ្ញុំចង់ដឹងថាពេលគាត់ហៅគេអត់លឺហ្នឹងគាត់មានបានបច្ចេកអត់តើគាត់ប្រើវិធីសាស្ត្រអីចង់ចេញមកដែរតែដើរតាមគេអត់កើតអីអញ្ចឹងរបៀបអញ្ចឹងតាមអត់កើតទេបងព្រោះបងបត់អ្នកតាបងបត់គាត់អញ្ចឹងអត់ឲ្យឃើញផ្លូវគឺអីនេះទេគាត់មើលឃើញគេគាត់ប៉ះគេអត់បានគាត់ស្រែកគេអត់លឺអញ្ចឹងដល់ពេលអញ្ចឹងទៅមានថាម៉េចគឺមានថានៅក្នុងព្រៃបន្តអញ្ចឹងទៅអញ្ចឹងបានន័យថាគាត់គេងព្រៃបាន2យប់3ថ្ងៃក្នុងព្រៃហ្នឹង3យប់បាទ3យប់តែ4ថ្ងៃរសៀលថ្ងៃទី4រសៀលមើលបានគាត់ចេញបានរួចបាទដោយសារតែគាត់បានសែនអ្នកភូមិបានសែនបានអីអញ្ចឹងណាបាទក៏ពិតទៅអាហ្នឹងគឺអ្នកតាគេអ្នកតាបងបត់អញ្ចឹងណាបាទមានន័យថាអត់ឲ្យយើងមើលឃើញតែមកពីគាត់ខុសអីអារឿងខុសអីហ្នឹងគឺហៅផ្លូវចេញមកវិញគឺរត់ឃើញអារឿងគាត់ខុសអីខុសអាហ្នឹងគឺយើងអត់ដឹងដែរគឺចាប់តាំងតែពីគាត់ចេញពីក្នុងព្រៃហ្នឹងអត់បានបាទអូខេអ្នកនរគ្នានេះគឺជាសាច់រឿងទី1ដែលគាត់បានចែកម្លែកដោយសារវាជារឿងអបិយជំនឿអញ្ចឹងគឺរឿងអបិយជំនឿមួយគឺយើងវាអត់មានផាសតាងហើយក៏អត់មានអីបញ្ជាក់បានអត់មានអីបញ្ជាក់ឲ្យវាច្បាស់ចឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់នៅចំណុចហ្នឹងដែរហើយសាច់រឿងនេះគឺអ៊ំថោងអ្នកចែកម្លែកមកត្រូវហ៎បងចែកឲ្យកូនក្មួយគាត់អញ្ចឹងណាតែសពថ្ងៃអ៊ំថោងគាត់លាចាក់លោកទៅហើយពុំច្រើនឆ្នាំដែរច្រើនឆ្នាំជំនាន់ហ្នឹងគាត់អាយុ60ជាងហ្នឹងបើដល់ឥឡូវគាត់8ជាង9ហើយ94 95បាទអញ្ចឹងបញ្ជនគាត់ច្រើនដែរអញ្ចឹងគាត់លាចាក់លោកហើយចែកឋានហើយបាទអូខេប្រដៅអញ្ជើញទៅសាច់រឿងទី2យើងតែម្ដងតើបាទចំពោះសាច់រឿងទី2នេះក៏វាពាក់ព័ន្ធមួយអបិយជំនឿដែរហើយរឿងនេះផងដែរគឺត្រូវបានចែកម្លែកតាមរយៈប៉ារបស់ខ្ញុំព្រោះប៉ារបស់ខ្ញុំឥឡូវក៏គាត់លាចាក់លោកដែរគាត់អាយុ80ជាងហើយដល់ពេលអញ្ចឹងទៅរឿងហ្នឹងក៏វាកាត់ឡើងយូរហើយគាត់បញ្ជាក់ថាក្នុងកំឡុងឆ្នាំ1950អញ្ចឹងណាអញ្ចឹងវាយូរដែរតាំងពីគាត់11 12ឆ្នាំតាំងប៉ាបងនៅក្មេងបាទតាំងពីនៅក្មេងបាទដល់ពេលអញ្ចឹងទៅរឿងរ៉ាវខ្លះវាស្ដាប់មើលទៅវាលក្ខណៈដូចបងនិយាយអញ្ចឹងវាអត់មានអីមកពិសោធន៍បានអីអញ្ចឹងណាប៉ុន្តែសួរថាវាមានមែនអត់អាហ្នឹងតើអ្នកធ្លាប់នេះអាហ្នឹងបានអាចសោយរឿងហ្នឹងបានអញ្ចឹងណារឿងហ្នឹងវាចេះដំបូងហ្នឹងគឺមានកូនលោកមេភូមិតែខ្ញុំអត់បញ្ជាក់ថាភូមិណាព្រោះវានៅគៀកនឹងតំបន់ហ្នឹងដែរគាត់មានកូនស្រីម្នាក់កូនស្រីធម្មតាខ្មែរជាងពីដើមបើថាអ្នកស្អាតគឺស្អាតត្មងណាបើថាអ្នកស្អាតគឺស្អាតហ្មងស៊ីដាច់គេមកភូមិហ្នឹងហើយស៊ីដាច់គេមកភូមិពីណាក៏ចង់បានដែរធ្វើឲ្យមានមនុស្សស្រឡាញ់គាត់ច្រើនអញ្ចឹងណាប៉ុន្តែគាត់មានសង្សារមានមនុស្សដែលគាត់ពេញចិត្តហើយហ្នឹងហើយកូនលោកមេភូមិហ្នឹងនៅពេលនោះទៅក៏មានមនុស្សម្នាក់ដែលគេមានចិត្តស្រឡាញ់គាត់ដែរក៏គាត់មិនដឹងថាត្រូវធ្វើម៉េចឲ្យបាននាងនឹងមកជាគូបាទអញ្ចឹងក៏កើតមានទៅជាកំណត់ថាទៅជួលគ្រូអាគមហើយគ្រូអាគមដោយសារតែគាត់នឹងជាកូនអ្នកមានឪពុកម្ដាយគាត់នឹងជាពិសេសឪពុកគាត់ហ្នឹងធ្លាប់ធ្វើដំណើរការជួញដូរនេះជួញដូរនោះតាមមកស្រុកលើស្រុកយើងកចេះអីតំបន់ហ្នឹងណាក៏គាត់ស្គាល់គ្រូអាគមម្នាក់គាត់ជួលគ្រូអាគមមកនឹងម្នាក់ហ្នឹងដើម្បីមកឲ្យធ្វើយ៉ាងណាឲ្យយកកូនស្រីហ្នឹងទៅឲ្យកូនប្រុសគាត់ទៅបានអញ្ចឹងណាហ្នឹងហើយបន្ទាប់ពីតាក់តងជួលឲ្យបានហើយអញ្ចឹងប៉ុន្តែក្នុងរឿងនេះវាមានគ្រូអាគម2នាក់គ្រូអាគមម្នាក់គឺនៅក្នុងភូមិហ្នឹងហ្មងគាត់ទៅធ្វើដំណើរចុះមកពីស្រុកលើមកនៅភូមិហ្នឹងដែរតែខ្ញុំអត់បញ្ជាក់ថាភូមិអីទេបាទថ្ងៃទី1នៃការលេងមន្តអាគមរបស់ភាគីដែលជាខាងអ្នកមានយើងនិយាយអ្នកមានណែដែលគាត់ទៅជួលគ្រូអាគមមកអញ្ចឹងណាក៏ចាប់ផ្ដើមធ្វើឲ្យម្នាក់ស្រីហ្នឹងត្រូវបានខ្មោចចូលអញ្ចឹងទៅចង់តែរត់ចេញពីផ្ទះចុះចេញពីផ្ទះប៉ុន្តែចៃដន្យដោយសារគេដឹងដែរលក្ខណៈថាគេឃើញមិនសូវស្រួលអញ្ចឹងទៅរួចផ្ទះគាត់មេភូមិដែរខ្វះអីមនុស្សអ្នកចិត្តខាងអីគេជួយអើពើបាទគេជួយពាត់ជួយអីនៅលើផ្ទះហ្នឹងអត់ឲ្យទៅណាបានទេដល់ពេលអញ្ចឹងទៅអាខ្មោចលក្ខណៈថាលោកគ្រូម្នាក់ហ្នឹងគាត់ឈ្មោះលោកគ្រូកែវគាត់ក៏ទៅមើលទៅអីអញ្ចឹងទៅដល់ពេលហ្នឹងទៅក៏វាមានវិញ្ញាណខ្មោចមានអីអញ្ចឹងទៅគាត់សួរឲ្យថាឯងមកពីណាមកធ្វើអីអញ្ចឹងទៅលក្ខណៈខ្មោចដែលកំពុងតែព្យាយាមបង្គាប់បញ្ជាកូនកំមុំហ្នឹងចាដល់ពេលវាតបមកលក្ខណៈថាមិនមែនជាសម្លេងរបស់កូនកំមុំហ្នឹងទេគឺជាសម្លេងរបស់ខ្មោចហ្នឹងវាឆ្លើយមកថាវាត្រូវការយករូបរាងកាយរបស់កូនហ្នឹងទៅឲ្យគេប៉ុន្តែយើងសួរថាពីណាក៏វាអត់ប្រាប់ដែរនៅពេលនោះទៅលោកគ្រូកែវក៏គាត់លក្ខណៈថាគាត់មកជួយកូនស្រីហ្នឹងណាគាត់មកនៅលើផ្ទះលោកមេភូមិហ្នឹងជួយលក្ខណៈកុំឲ្យវាធ្វើអីតាមចិត្តអញ្ចឹងណាបាទដល់ពេលនោះទៅវាឈានដល់ពេលដែលគាត់ត្រូវបំផ្លាញវិញ្ញាណនឹងចោលមានន័យថាមិនឲ្យវាធ្វើអីតាមចិត្តទេដល់ពេលអញ្ចឹងទៅក៏វាប៉ះពាល់មកដល់គ្រូអាគមម្នាក់ដែលគេធ្វើអំពើបែបហ្នឹងអញ្ចឹងបានឲ្យឡងវិញអត់ឡងទេមានន័យថាប៉ះពាល់ដល់អារម្មណ៍របស់គេណាដែលគេខំបញ្ជូនរបស់ហ្នឹងឲ្យយើងទៅទប់ទល់ឲ្យគេអញ្ចឹងណាប៉ះពាល់អារម្មណ៍ទេមិនមែនឡងមុនអាគមទេមិនមែនអត់ឡងទេខឹងនិយាយទៅខឹងលក្ខណៈថាកិច្ចការដែលគេត្រូវស៊ីឈ្នួលអ្នកនេះត្រូវបានលុយប៉ុណ្ណេះ
ហើយយើងទៅកាត់ចង្វាក់គេណាយើងអត់ឲ្យគេមកធ្វើតាមចិត្តរបស់គេចង់បានអញ្ចឹងណាដល់ពេលអញ្ចឹងទៅក៏វាកើតទៅជាចំនួនមន្តអាគមដែលបដូរពីចំនួនរបៀងគ្រូអាគមម្នាក់ហ្នឹងជាមួយកូនហ្នឹងវាទៅជាចំនួនរបៀងគ្រូនឹងពីរនាក់នឹងគ្រូហ្នឹងហើយដល់ពេលផឹកឡើងបន្ទាប់ពីកម្ចាត់ខ្មោចដែលចូលធ្វើបាបកូនស្រីនឹងបានណាលោកគ្រូកែវហ្នឹងក៏គាត់ដើរទៅចុងភូមិធម្មតាគាត់ជាគ្រូអាគមគាត់ដឹងថាមានអីប្លែកអីអញ្ចឹងណាធម្មតាមានពីណាប្លែកអីចូលមកក៏គាត់ដឹងដែរប៉ុន្តែដោយសារតែគាត់ជាអ្នកមន្តអាគមអីអញ្ចឹងគេអត់មានត្រូវទៅរកសមត្ថកិច្ចទៅរកអីនេះទេគេដោះស្រាយគ្នាតាមរយៈមន្តអាគមនឹងវិញហ្នឹងហើយគាត់ដូចមានអារម្មណ៍ថាពីណាម្នាក់កំពុងតែសម្លឹងមើលគាត់ពីក្រោយអញ្ចឹងណាប៉ុន្តែក៏ពិតគាត់ងាកទៅអត់ឃើញទេរៀបតែគាត់ដើរថយចូលទៅក្នុងភូមិវិញគោលលោកគ្រូម្នាក់ហ្នឹងក៏បង្ហាញមុខគាត់ឈ្មោះលោកគ្រូវឿនក៏បង្ហាញមុខថាឈប់មកញ៉ៃរឿងគាត់ទៀតណាចឹងបានន័យថាគ្រូវឿនកំពុងតែមានចំនួនមន្តអាគមជាមួយនឹងគ្រូកែវបាទប៉ុន្តែមិនមែនរឿងរបស់ពួកគាត់ទាំងពីរគឺគាត់ខាងនេះគាត់ស៊ីឈ្នួលគេខាងនោះគាត់ការពារភាពស្មោះត្រង់ភាពល្អអញ្ចឹងណាអំពើល្អលោកគ្រូកែវក៏គាត់និយាយថាខ្មោចភេទបិសាចហ្នឹងអញអ្នកកំទេចឥឡូវឈប់ធ្វើអំពើបែបហ្នឹងទៅមូលហេតុដែលគាត់ស្គាល់គ្នាច្បាស់ដោយសារពួកគាត់ទាំងពីរនាក់គឺធ្លាប់រៀនមួយគ្នាធ្លាប់រៀនគ្រូតែមួយគាត់មកចុះពីកាចេះមកដូចគ្នាហ្នឹងសិស្សរួមគ្រូគាត់សន្ទនាគ្នាបន្តទៀតក៏គាត់និយាយថាឥឡូវចេះបងឯងចូលមកខាងខ្ញុំមកប៉ុន្តែលោកគ្រូកែវគាត់អត់ព្រមទេគាត់ថាលុយកាក់បានអំពីអំពើថោកទាបអីអញ្ចឹងគឺគាត់អត់ចង់បានទេដល់ពេលអញ្ចឹងលោកគ្រូវឿនគាត់ចោលមុខអញ្ចឹងហ្មងថាអញ្ចឹងបើឯងលក្ខណៈថាឯងនៅតាំងខ្លួនជាមនុស្សល្អមិនได้ឯងចង់ធ្វើសត្រូវមួយអញទេអញ្ចឹងជប់ហ្នឹងដឹងគ្នាហើយគាត់ត្រៀមភ្លឺហើយជប់ហ្នឹងដឹងគ្នាហើយដល់ពេលអញ្ចឹងទៅពួកគាត់ក៏បែកផ្លូវគ្នារៀងខ្លួនទៅប៉ុន្តែលោកគ្រូវឿនគឺគាត់មកលាក់ខ្លួននៅក្នុងព្រៃចុងភូមិហ្នឹងណាគេទៅគាត់អត់មានចូលក្នុងភូមិទេហើយចំពោះវត្តមានរបស់លោកគ្រូវឿននឹងមកហ្នឹងគឺមានតែលោកគ្រូកែវម្នាក់ឯងដែលដឹងអ្នកដទៃទៀតអត់ដឹងទេហើយលោកគ្រូកែវក៏គាត់អត់ប្រាប់ដែរដូចខ្ញុំនិយាយថាគាត់មិនចាំបាច់ទៅរកសមត្ថកិច្ចអីនេះគាត់ដោះស្រាយគ្នានឹងរឿងអាគមហ្នឹងហើយនៅក្នុងយប់ទី1លោកគ្រូវឿនគាត់ចាប់ផ្ដើមបញ្ជូនលក្ខណៈថាភាសាអាគមគេថាបរិវាររបស់គាត់ណាគាត់បញ្ជូនសัตว์ពស់វ័យកបីមកបន្ទាប់មកទៀតក៏បញ្ជូនតាំងពីដែកគោលតាំងពីអីអញ្ចឹងណាដែកគោលខ្មោចតៃហោងដែកគោលគេដំមឈូខ្មោចតៃហោងបាទគាត់បញ្ជាមកក៏ធ្វើអីលោកគ្រូកែវគាត់បានដែរអាហ្នឹងគឺត្រឹមតែជាការសាកល្បងរបស់គាត់ទេអាហ្នឹងខ្ញុំនិយាយថាយប់ទី1គាត់ចាត់ការគ្នាតែប៉ុណ្្នឹងឯងប៉ុន្តែចំពោះលោកគ្រូកែវគឺគាត់អត់ទាន់បានបញ្ជូនអីទៅវិញទេអត់ទាន់បានតបតលក្ខណៈគ្រាន់តែទប់ទល់អត់ទាន់បានវាយបកទេបាទគាត់ក៏បញ្ឈប់គ្នាត្រឹមហ្នឹងទៅវាឈានមកដល់ផឹកបន្ទាប់ពីគាត់បានបញ្ជុតគ្នាហ្នឹងណាលោកគ្រូវឿនហ្នឹងគាត់លេងកាន់តែខ្លាំងជាងមុនគឺគាត់លក្ខណៈថាគាត់ធ្វើឲ្យម្នាក់ស្រីកូនកំមុំហ្នឹងចង់ទៅចងកយកជីវិតមកគាត់បញ្ជូនខ្មោចបញ្ជូនបរិវារមកគាត់លក្ខណៈថាបើគាត់មិនបានអ្នកដទៃក៏អត់បានហ្នឹងហើយប៉ុន្តែគាត់នៅតែដោយសារតែម្នាក់ស្រីហ្នឹងគាត់មិនទាន់អាយុត្រូវអស់អីផងគឺយើងអត់ដឹងអញ្ចឹងណាក៏មានអ្នកជួយគាត់អីអញ្ចឹងទៅគាត់ក៏រួចផុតមានអ្នកខាត់តហ្នឹងហើយមានអ្នកខាត់តអីអញ្ចឹងទៅមានអ្នកជួយទប់ស្កាត់អីអញ្ចឹងណាដោយសារតែអាយុគាត់មិនទាន់អស់ផងយើងនិយាយចេះក៏បានរឿងហេតុទាំងអស់លោកមេភូមិដែលត្រូវជាឪពុកហ្នឹងក៏គិតថាទុកឲ្យធ្វើអញ្ចឹងទៀតមិនបានទេប៉ុន្តែលោកគ្រូកែវក៏គាត់អត់មានថាត្រូវតែសម្រាប់អ្នកនេះសម្រាប់អ្នកនោះដោយសារគាត់អត់ប្រាប់ថាបុគ្គលម្នាក់ហ្នឹងជាពីណាដែរគាត់ចង់ដោះស្រាយគ្នាតាមមន្តអាគមបន្ទាប់មកពេលយប់ក៏ឈានចូលមកដល់នៅក្នុងយប់នេះលក្ខណៈថាលោកគ្រូវឿនគាត់លេងធ្ងន់ជាងមុនទៀតប៉ុន្តែគាត់បញ្ជូនតែ2មកហើយគាត់ក៏ត្រូវបញ្ចប់ជីវិតនៅក្នុងយប់ហ្នឹងដែរទី1គឺគាត់បញ្ជូនលក្ខណៈថាភាសាខ្មែរគេហៅថាខ្មោចព្រាយដែលគេចិញ្ចឹមអញ្ចឹងណាភាសាគ្រូអាគមណាព្រោះគាត់សបោណាដែលគេបញ្ជាមកណាភាគច្រើនគឺគេយកតាមរយៈមនុស្សស្រីពុះធំស្លាប់តៃហោងអីចឹងទៅមួយចំនួនហ្នឹងគេកប់គេអីចឹងណាដល់ពេលចឹងទៅគាត់ទៅប្រើប្រាស់គេចេះអាគមចេះអីគេចឹងណាអ្នកដែលរៀនអាគមឯងគេយល់ដែរដល់ហ្នឹងគ្រូអាគមឯងក៏គេយល់ដែរពេលហ្នឹងទៅក៏គាត់ប្រើខ្មោចប្រើអីហ្នឹងទៅលបួងលួងលោមលោកគ្រូកែវប៉ុន្តែលោកគ្រូកែវគាត់ដឹងតែរៀបចំមន្តអាគមទប់ទល់មួយគេចឹងគឺគាត់អត់ប្រហែសទេពួតសីមាជុំវិញបរិវេណផ្ទះអីគាត់រហូតអីចឹងទៅតាំងពីពេលមេឃភ្លឺតាំងពីម្សិលមិញអីមកម៉េចចឹងណាតោះមកក៏ធ្វើអត់បានដែរទៅប៉ះខ្សែហ្នឹងក៏អាលាយក៏ក្តៅក៏កុហកកាយរត់ទៅវិញទៅក៏គាត់បញ្ជូនគោបាស្នាតេសបងធ្លាប់លើហ៎អាហ្នឹងធ្លាប់លើបាទគោបាស្នាតេសហ្នឹងពាក្យថាវាគោចឹងប៉ុន្តែចាក់ស្ដែងអាចជាមិនមែនគោទេដូចជាកបីដូចជាអីចឹងខ្មៅហ្នឹងហើយប៉ុន្តែពាក្យគេថាគោបាស្នាតេសចឹងទៅគាត់បញ្ជូនអាហ្នឹងមកអត់មានពេលណាមើលឃើញទាំងអស់ដោយសារតែដូចខ្ញុំនិយាយខាងដើមចឹងគឺវាជាមន្តអាគមលក្ខណៈថាវាអត់មានអីទៅពិសោធន៍ហ្នឹងហើយដល់ពេលហ្នឹងលោកគ្រូកែវគាត់ក៏មានលក្ខណៈចកូមខ្លារបស់គាត់ណាដោយសារគាត់អ្នកស្រុកលើស្រាប់គាត់នៅកចេះស្រាប់ចឹងគាត់ក៏សូត្រក៏អីបញ្ចេញជាសัตว์ខ្លាស្អីចឹងណា
cô tới bị chốt kia tới chẳng từ hai nơi ti mình chóp cứ cô bỏ họ lục cụ vươn nắng cứ thử ban khai bỏ này quạt cầm chát á chấm nói mình chóp chỉ bớt bỏ lục cụ vươn có chuyện mà đòn khỏi bị để quạt tranh cô ba nắng á bên đấy còn mình slap từ xa môn là cung thì nơi pe nó cứ sang xa bỏ họ mình nẹt xây để tha chỉ cô luôn mình phun để thử ban cái thưa bạp nắng á cô quạt nơi các bé lục cụ cài nương tài nơi pe chẳng tới là đầm mồi nơi phun đầm mồi mình nơi phun đầm mồi tại anh ấy nhỏ ban bị chạm năng pi từ bốn cứ quạt nơi cái lái thưa bị thi nâng còn nơi không biết bao lục cụ cài mỏngโดยซาแต่กดจ้องดังท่าปีหน้าเนี่ยทัวบาซองซาบอกก่อนจังนะนั่งไงก็สู้ลูกขู่แก้วทั้งยมอายจะทัวไอ้บ้านอ้อนเกน้องเนื้อหน้าเนื้อในบ้านลูกขู่แก้วเหมือนแพ้คือโกเกมันนั่นโกเกเธอจะเจนไหนจะเจนจะจัดการจังนะเจนเธอเหืองโดยซาแต่ตบบัดบ้านเด้ทอมนะจัดยืงสวรรค์เนี่ยนะนั่งไงเกมมาทัวบาซองซายืงจังคือยืงทอมบัดบ้านเด้เนื้อเป็นนูเตอร์โกลูกขู่แก้วกูกดกระทาเบอร์เซนจีอดแพ้กูมันเนี่ยนั่งเตอร์กูมันเนี่ยพอนั่งเตอร์จังนะเราไปกดตื้อกดไอ้หนึ่งชูขู่ธนาดิซาไอเจมอนกุมบอลกูเวือนไปจูนมาอย่างตื้อเราเป็นจังตื้อกูแผลท้าโอ้ยเป็นเนื้อจงพุ่มก่อนจะลือถ้าจงพุ่มเพลียมซองซาบอลมันเนี่ยใส่แต่ถ้าจิจนลงกลัวนั่งกอดตีนกับวัตถุกรรมเรากูเวือนเราเจียไผ่นั่งมองได้หอตัวเคยหอตัวเคยชอบเมียนนาเตียบแบบเจียไผ่จงพุ่มดาวหิวมือแต่หนามือปองเธอไปที่นั่งไงบ่าเดี๋ยวเจียเอาเมียนไอ้บ่าจะนำของผมมันนึงน่าจะแต่ทัวไอ้นึกดาไผ่เรายุบปลบยุบสงัดให้ก็เติมไหนเนาะเติมมันไหนจัดชายอะไรกันนะถ้าเป็นน้องกุมบ้ากุมไอ้ขโมยไอ้ก็อัดไผ่ผุยเด้ผัวถ้ามันนึกเขาตำมกอ่างกันนี้ตั้งเดี๋ยวเป็นตั้งเตอร์โกลูกหูเบิ้ลไปจับชีวิตก็ทำน้องเตอร์แถวบ้านกิสำลับไว้เขาเนี่ยส่งเนี่ยพุ่มมาเมียนดังท่าบกโกลมันเนี่ยได้สลับนั่งชีปินาได้โดยซากอดชีมันนึกพลายหมกจังนะเขาชั่วโมงปุกก้อนนี่ก็ยอมอัดใหญ่ชั่วโมงเปิดได้คือชั่วโมงได้ยืนดำนางบ้าอัดเห็นใหญ่ชั่วโมงปุกกอดเปิดเด้ให้ใส่หืนนั่งกูวิจับทำท่ากดสลับมันเตยจังเนี่ยได้เจ๊เขียนก็ยืนคลาบ่าฉบับไอ้หนังไงใต้เวียก็ลองพอตัวยูชนะม้อยบ่าเราเป็นจังเตยตัวใบเชียร์แล้วก็ยืมดังดาวินาไปในอยู่ไว้บ่าเวียซอลแบบทำดำนาต่อมาจังนั้นบ่าโอเคเนี่ยเอาคนนี้คือเชียร์ใส่หืนตีปีได้กอดมันใจมันเลยให้เลยยังโจแต่ใส่หืนยังประตอบมองได้บ่าใส่หืนตีใบใส่หืนตีใบนี่คือเจมปีเนี่ยมิงมันเนี่ยแต่ยมกอดเผยชมูกอดเปิดได้นะเรื่องนี้คือการในขนมไข่ไพรเวงนั่งไงตามจะมาได้มินมายมกอดพอดอมาเอาจังนะให้รับรองทาวิคือจืดเปิดตั้งปีชนะนาได้มาป้อนประมวลน้อยกายบวนบ้านป้อนน้อยกายบวนเรื่องนี้คือเจมปีเนี่ยมินมันเนี่ยกอดชมูมินจันตอนนั้นชมูกอดเปิดกิบเซ่เนี่ยนะไปสากอดเลยเวียนโกนก่อนยังกอดได้ยังชมูเปิดเด้นั่งไงยังดำนางตัวมันมินจันนั่งกอดเมียนประเดี๋ยวประเดี๋ยวก้อนคือกอดเช่นเถาซีในสกแขวแคดเซ็งๆมันสกแกว่าแคดเซ็งๆจังเตยเอาเดเปลจังเตยกอดหัวเนยหัวไงคือกอดหัวเนยจมูกมาได้ก้อนนังโกนก้อนอายุตอนมาคูเป้ให้มินจันนั่นคือกอดประกอบระบบจินเนี่ยลุโดยวันจับหุ้ยในขนมพุ่มกันในวันกอดไอจังเตยหรือก็กอดเมียนลุยไอก่อนมาโมมั้งคือกอดลายตัวติงอีวันที่ใดยอมมาด่าเนยโตจะบุยกอดเฮ้ยจะนอนน้องคือทั่วดำน้ำเหมือนแมนจึงเมียนมาโชว์บายทั่วดำน้ำคลุนไอโดยสับไงนะคือกอดที่ลำบากมาโตอาลมอเวงอาลมอเวงบงมาจะทรอปสกอร์อะไรบ่าลมอมาโตนั่งให้มีเนี่ยพุ่มไอเชิญคือจีนึกจะมวยเคลียร์นั่งบ่าให้แหละกันนะทำมินจันก็ควดจีตัวเป็นตะเมามวยเกยโดยจะซับมวยดองจังตลอดก็คือจังมาเว้นหีบจอมไอวันลูกไอจังเตอร์เมียนบัดได้เมียนไอช่วยมือโกนโตยังจังเตอร์บ่าในขนมไงมวยมาดังทางอักษรไอวิเมียนหึงแฮดออกไปในแฮดการล้างจมูกก่อนบกล้างโดยลานมวยลานโตรีแต่ถ้าวิบางสอบขึ้นเนี่ยในเปได้มินจันนั่งจมูกปูหมอนั่งอ่ะกดชีมาปิดซาเตยวันเว้นวิสอบขึ้นเนี่ยได้ลานโตรีนั่งวิบอมาได้ไม่ได้ประจักษ์ตื้อขึ้นเนี่ยสุดตัวประจักษ์ในเป็นนกเตอร์ลานโตรีนั่งก็กดแหละกันนะกดชีเยี่ยมว่าประเจนประเจนเก็บเซนนู่นเต้ละหมอเก็บเซนดังมาโตเซนดังไงปะท้ายวิชนมาป้ากดนะโชลจะโกดวิชนมาป้าจะโกดกดนั่งเนเลพลายมวยเลเวียลเซนั่งเราไปใจดอนไอดังถ้าดูยมใหญ่จังมันดังถ้าขู่กาดขู่ไอก่อนดังไงปันได้มันมีแต่กอดมันเนี่ยในจีนในขนมละโมนั่นนะมีเนี่ยพุ่มเซนเตียนเราไปจังตื้อละโมนั่นก็ลับทะเลโมจ่อเสตึกไอนั่นนะโอ้เพลย์วิกปูเพลย์เชียดนะบ่า
ហើយដល់ពេលហ្នឹងទៅឡានហ្នឹងគូយើងរត់ឃើញនេះគឺដឹងតែឡានតូរីប៉ុន្តែគេបោទៅបាត់ហើយដោយសារសម័យហ្នឹងដូចបងនឹងស្រាប់យើងអត់បុកចំទេតែយើងកិច្ចលម៉កហ្នឹងកិច្ចទៅក៏ធ្លាក់ភ្លឺសែបាទធ្លាក់ភ្លឺសែអត់ធម្មតាផ្លូវជាតិហ្នឹងរៀងខ្ពស់អញ្ចឹងបានថាក្រុមហ្នឹងគឺវាមានទឹកសែទឹកអីហ្នឹងបាទហើយដល់ពេលហ្នឹងទៅលក្ខណៈថាម្ចាស់ឡានហ្នឹងគឺយើងអត់ឃើញទេមានន័យថាគេទៅបាត់ទៅដោយសារសម័យនោះក៏មិនមានទូលំទូលាយបណ្ដាញផ្សព្វផ្សាយឬក៏ប៉ូលីសឬក៏ឡានម៉ូតូអីដែលគេតាមគេអីអញ្ចឹងណាដូចថា1999ជំនាន់ហ្នឹងវាច្រើនឆ្នាំអត់ដែរបាទយូរដែរហើយដល់ពេលហ្នឹងទៅក៏មានអ្នកភូមិខ្លះក៏គាត់រងលពោះក៏គាត់អីចឹងទៅតែមីងច័ន្ទហ្នឹងគឺគាត់អាភ័ព្វជាងគេគាត់ធ្លាក់ទៅគាត់ទៅអាជះមុខអាជះមាត់ដៃខ្វេខ្វន់ទៅប៉ះដើមឈើដើមឈើនៅដើមដូចជាដើមបទាតែមិនមែនសងខាងទេបងដើមឈើហ្នឹងវានៅខាងក្នុងខាងក្រោមក្រោមផ្លូវនោះបាទដោយសារតែផ្លូវវាខ្ពស់បាទគាត់ទៅប៉ះហើយហ្នឹងឃើញគាត់ដេកស្ដោកស្ប៉ាបដៃជើងហ្នឹងគឺវាចវេអស់ហើយមាត់មុខមាត់ឈាមគាត់ត្រូវច្រើនបាទអាលម៉កហ្នឹងវាកឡាប់អញ្ចឹងវាកឡាប់វត្តទៅហ្មងបាទអញ្ចឹងយើងនឹកសភាពមើលទៅអ្នកខ្លះទៅអ្នកភូមិខ្លះក៏របួសធ្ងន់បែកក្បាលបែកអីចឹងតែគេអត់ដល់ថ្នាក់អស់ស្លាប់អស់ជីវិតបាត់បង់ជីវិតណាបាទស្លាប់តាមមីងច័ន្ទម្នាក់ហ្នឹងគាត់ជាខ្មោចតៃហោងអីចឹងណាអ្នកស្រុកអ្នកភូមិក៏គេអត់មានទុកយូរដែរគាត់ស្លាប់ហ្នឹងវេលាដែលគាត់មកពីផ្សារហ្នឹងគឺកំឡុងម៉ោង10ជាងដល់ពេលអញ្ចឹងទៅសាកសពរបស់គាត់ហ្នឹងត្រូវបានគេបញ្ជូនទៅផ្ទះវិញហ្នឹងគឺដល់សៀលហើយអញ្ចឹងគាត់បាត់បង់ជីវិតបាទគាត់ស្លាប់បាត់បង់ជីវិតហ្នឹងបងបាទអ៊ំអាចារ្យនៅក្នុងភូមិហ្នឹងក៏គេមានជំនឿមានទំនោរគេអញ្ចឹងដោយសារគាត់ខ្មោចតៃហោងអញ្ចឹងណាបាទគាត់ខ្លាចជាសាកសពខ្លាចជាខ្មោចបាត់ហើយពេលហ្នឹងដល់ពេលអញ្ចឹងគាត់អត់មានទុកអីឲ្យយូរដែរលក្ខណៈថារៀបចំបូជានៅក្នុងយប់ហ្នឹងហ្មងហើយជំនាន់ហ្នឹងអត់មានមេនអត់មានអីលក្ខណៈថាឲ្យវាទំនើបឲ្យវាលះលហួនអីអត់មានទេណានៅរៀបឈូងរៀបអីហ្នឹងរួចមានលក្ខណៈថាមានជំនាញអីហ្មងអ៊ំចាស់គាត់ធ្វើតាមរបៀបបរមបុរាណរបស់គាត់អញ្ចឹងណាបាទគេរៀបចំពិធីបូជាឲ្យគាត់ហ្នឹងគឺនៅក្នុងយប់ប្រហែលជាខ្ទង់ម៉ោង10យប់បាទប៉ុន្តែរឿងហេតុមុនម៉ោង10ហ្នឹងគឺមានមួយរឿងដែលគាត់មកលេងអ្នកផ្ទះមកគាត់ហ្មងធម្មតាប្តីគាត់ក៏អត់ទាន់មកដល់ទេណាដោយសារគាត់នៅខេត្តផ្សេងណាបាទដល់ពេលអញ្ចឹងទៅគាត់នៅតែជាមួយម្ដាយនិងកូនតូចហ្នឹងទេប៉ុន្តែនៅមានអ្នកភូមិនៅមានអីព្រោះតែថាបនសពអញ្ចឹងណាបាទគេមកជួយហ្នឹងហើយសាកសពរបស់គាត់គឺគេមានកម្រងក្នុងការបូជាគឺនៅយប់ម៉ោង10អញ្ចឹងណាបូជារៀងយប់បន្តិចដោយសារតែអត់ទាន់មានមេនអត់ទាន់មានអីទេសម័យហ្នឹងមានថាចាស់គាត់រៀបចំឈូងអោសអីចឹងណាតាមលក្ខណៈពីដើមរបស់គាត់មកអញ្ចឹងទៅបាច់ចឹងទៅឈូងបានគីឡូបានបេចឹងទៅហ្នឹងហើយធម្មតានៅក្នុងស្រុកភូមិយើងកាលណាមានកម្មវិធីបន់មានអីគាត់តែងតែមកជួយបាទមនុស្សពេញកម្លាំងបាទពេញកម្លាំងមកជួយនេះជួយនោះចឹងណាតាមទូនីតិរបស់គាត់អីចឹងទៅគាត់ជួយអីបានគាត់ជួយហ្នឹងទៅបាទហើយដល់ពេលចឹងទៅក៏គាត់ល្វើយអស់កម្លាំងម៉ោង8ម៉ោងអីជាងហ្នឹងក៏គាត់ទៅផ្ទះទៅអីថាចាំពេលបូជាពេលអីចាំមកបាទចាំមកជួយវិញចឹងណាឆ្កែលក្ខណៈមនុស្សទៅអស់រៀងស្ងាត់នៅតាម្នាក់នៅប៉ងរួចនៅក្នុងបរិយាកាសថាសម័យនោះអត់ទាន់មានភ្លើងពូលមានអីណាដូចឥឡូវទេមានតែថាភ្លើងប៉ងគាត់នៅជាយដែរគាត់នៅជាយតែគេថាមើលទៅដូចសោះកក្រោះហ่ะបាទបរិយាកាសស្ងាត់ផងលូអីចឹងរហូតម្ដាយរបស់គាត់ដែលជាលោកជ័យម្នាក់ហ្នឹងដែលថានៅមើលចៅមើលអីហ្នឹងប៉ុន្តែប្តីរបស់មីងច័ន្ទគឺអត់ទាន់បានមកដល់ផ្ទះទេដែលគណៈគាត់នៅខេត្តផ្សេងហើយមិនដឹងថាបានអីតាក់តងអីទៅផងជំនាន់នោះទូរស័ព្ទមានដែរមានមួយអញ្ចឹងណាមានអត់សូវតាមជីវភាពបាទជាពិសេសអ្នកជនបទយើងក៏មិនសូវជាមានអីច្រើនបានដែរដែលគណៈថាគាត់មានដោយមនុស្សដល់អីទេមិនទាន់ទលំទលាយដូចបច្ចុប្បន្ននេះម្ដាយក៏បើកទ្វារធម្មតាផ្ទះយើងលក្ខណៈថាមានទ្វារ2ចេះមានតែទ្វារឡើងពីចដាមកមានទ្វារ1ផ្ទះយើងតាមជនបទអញ្ចឹងណាទ្វារទូចទ្វារកុំឲ្យធ្លាក់ក្មេងបាទហើយបឋមមកបានមានទ្វារធំមួយអាទ្វារយើងបើកចេញពីផ្ទះបាទបើកចេញដើរទៅអញ្ចឹងណាទ្វារក្នុងហ្នឹងបើកស្រាប់ឯដោយសារតែផ្ទះមានបនមានអីចឹងគេអត់បិទទ្វារទេហ្នឹងហើយគេអត់បិទទ្វារទេអាទ្វារមុខហ្នឹងគេបិទគេអីការពារក្មេងការពារអីយ៉ាងមានចាំបាច់បើកតែបន្តិចមកចូលបើកបន្តិចមកចូលចឹងអត់អីទេនៅពេលហ្នឹងទៅលក្ខណៈលឺឆ្កែព្រុសឆ្កែអីចឹងគាត់ស្មានតែគីឡូពីណាគេមកមានការអីបាយសម័យទៅនៅក្នុងបរិយាកាសចង្គៀងប៉ងប្លង់បាទដល់ពេលចឹងទៅក៏គាត់បើកទ្វារទៅមើលគាត់ដល់បើកក្រាក់ចឹងណាស្រាប់តែឃើញមីងច័ន្ទហ្នឹងគឺគាត់កំពុងតែអង្គុយលើកម្មចតាផ្ទះហ្នឹងហ្មងនៅក្នុងលក្ខណៈដែលគាត់មានលពោះគាត់ស្លាប់នឹងរបៀបម៉េចគឺឃើញបែបហ្នឹងឃើញឈាមឃើញអីហូរអញ្ចឹងណាបងប៉ុន្តែលក្ខណៈថាចិត្តជាម្ដាយគឺគាត់អត់ខ្លាចទេទោះបីជាពេលហ្នឹងគាត់ខ្លាចក្នុងចិត្តហ្មិចក៏គាត់អត់មានសម្ដែងអីថាឲ្យយើងលក្ខណៈថាមើលដឹងទេគាត់ខ្លាចគាត់ចាស់គាត់សុំសិលឲ្យគាត់ខ្លាចអីអញ្ចឹងណាហ្នឹងហើយបាទលក្ខណៈជាម្ដាយណាមួយក៏កូនរបស់គាត់ដែរហ្នឹងបាទមានតែអាណិតបាទមានតែអាណិត
ហើយលក្ខណៈថាវិញ្ញាណរបស់គាត់ហ្នឹងគឺអត់មានបច្ចេកសកម្មភាពអីដែរគឺនៅស្ងៀមរហូតលក្ខណៈថាធំតែសន្លឹងទៅកាន់ម៉ែរបស់គាត់អញ្ចឹងណាម្ដាយរបស់គាត់អញ្ចឹងណាហើយអ៊ំស្រីម្នាក់ហ្នឹងដែលគាត់ឃើញធម្មតាគាត់មនុស្សចាស់លក្ខណៈថារឿងខ្មោចយ៉ាងអីហ្នឹងវាដូចជាមិនសូវមានន័យសម្រាប់គាត់ដោយសារតែគាត់ធ្លាប់ឆ្លងកាត់មកយូរជាងយើងអីចឹងណាហ្នឹងហើយក៏ធ្លាប់សំសិលអីចឹងទៅគោលលក្ខណៈថាមិនមានឥទ្ធិពលអីសម្រាប់គាត់ទេរឿងខ្មោចយ៉ាងណាមួយខ្មោចកូនរបស់គាត់ទៀតហ្នឹងបាទហើយដល់ពេលគាត់តែឃើញចឹងភ្លាមគាត់និយាយថាទៅចាំឲ្យមើលកូនឲ្យគាត់តែប៉ុណ្្នឹងទៅគាត់ឡើងទៅវិញធម្មតាអញ្ចឹងណាគាត់ទៅដល់ចូលខាងក្នុងផ្ទះអីធម្មតាអញ្ចឹងទៅចៅរបស់គាត់ហ្នឹងតែត្រូវជាកូនរបស់អ្នកមីងច័ន្ទហ្នឹងគឺយំរហូតលក្ខណៈថាធម្មតាក្មេងអាយុមិនទាន់មកខួបផងវាមានភាពស្និទ្ធស្នាលជាមួយនឹងម៉ែរបស់វាអញ្ចឹងណាវានៅឃ្លានមុំឃ្លានអីអញ្ចឹងណាហើយរឿងហេតុរបស់មីងច័ន្ទហ្នឹងក៏អត់ទាន់ចាប់ទៅត្រឹមតែគាត់ឲ្យម្ដាយរបស់គាត់ឃើញប៉ុណ្្នឹងដែរបន្ទាប់ពីគាត់ត្រូវបានគេបូជាអីហើយរយៈពេល7ថ្ងៃហើយហ្នឹងគឺវិញ្ញាណរបស់គាត់ចាប់ផ្ដើមឡងធ្វើបាបអ្នកភូមិហ្មងតែមិនថាធ្វើបាបអីណាទេលក្ខណៈថាឡងធ្វើឲ្យគេខ្លាចអីអញ្ចឹងណាហ្នឹងហើយជាពិសេសគឺបរិវេណផ្ទះដែលនៅជុំវិញផ្ទះរបស់គាត់ហ្នឹងហើយដូចខ្ញុំនិយាយខាងដើមអញ្ចឹងមីងច័ន្ទគាត់ជាអ្នកលក់ដូរមែនទេគាត់ជាអ្នកលក់អីវ៉ាន់ចាំហួយអញ្ចឹងទៅមនុស្សចេញចូលផ្ទះគាត់លក្ខណៈក៏មានភាពស្និទ្ធស្នាលមួយគាត់ដែរដល់ពេលអញ្ចឹងទៅលក្ខណៈថាដល់ពេលតែគាត់ស្លាប់ទៅគាត់ទៅជាខ្មោចវាអត់ដូចតែគាត់នៅរស់ទេណាគាត់ជាវិញ្ញាណហើយអញ្ចឹងទៅចាប់ពីពេលនោះទៅអ្នកស្រុកអ្នកភូមិលក្ខណៈថាចាប់ពីម៉ោង6ម៉ោង6ជាងហ្នឹងក្នុងគ្នាបិទទ្វារបិទអីហើយសម័យនោះក៏វាមិនទាន់មានភ្លើងមានដូចខ្ញុំនិយាយអញ្ចឹងហ្នឹងហើយដល់ពេលអញ្ចឹងទៅលក្ខណៈថាឲ្យទៅពេលល្ងាចនាំគ្នាបិទភ្លើងបិទទ្វារបិទអីអញ្ចឹងទៅហើយក៏មានផ្ទះខ្លះក៏គេទៅមកពីចកាក៏គេលក្ខណៈទៅដាំបាយដាំអីអញ្ចឹងទៅហើយក្នុងពេលដែលគេកំពុងតែដាំបាយនៅក្រោយផ្ទះហ្នឹងណាពេលខ្លះក៏លឺសំឡេងគោះទ្វារទុកអីអញ្ចឹងទៅពេលខ្លះទៅក៏ធ្វើឲ្យលឺសំឡេងលក្ខណៈសំឡេងយំសំឡេងអីចឹងទៅធ្វើជាស្រែកហៅឈ្មោះយើងប៉ុន្តែលឺតែម្ដងក៏បាត់ទៅអត់មានពេលណាតបពេលខ្លះគឺគេតបទៅគេចេញទៅក៏អត់ឃើញអីចឹងណាក៏គេដឹងអីបាទលោកបន្លាយបែបហ្នឹងទេអត់មានទៅឲ្យយើងឃើញលក្ខណៈជារូបជាវិញ្ញាណអីមកភ្នែកសោះហើយណានទេរហូតដល់រឿងហេតុហ្នឹងកើតឡើងចំពោះមីងរបស់ខ្ញុំដោយសារតែគាត់មានភាពស្និទ្ធស្នាលជាមួយនឹងមីងច័ន្ទណាដោយសារតែពេលហ្នឹងគាត់អាយុប្រហែលគ្នាអញ្ចឹងបងយើងអាចនិយាយបានថាមិត្តភក្តិគាត់ចោះបាទថាមិត្តភក្តិរបស់គាត់ចោះគាត់អាយុក៏មិនទៅលើសខ្វះអីគ្នាច្រើនដែរដល់ពេលអញ្ចឹងភាពស្និទ្ធស្នាលវារៀងមានលើសពីអ្នកដទៃអញ្ចឹងណាហើយផ្ទះជិតខាងមួយគ្នាទៀតធម្មតាមីងច័ន្ទគាត់ប្រកបរបរជាអ្នកលក់ដូរលក់ចាំហួយអញ្ចឹងទៅគាត់មានតូបមានអីរោងគាត់អញ្ចឹងណាប៉ុន្តែដល់ពេលដែលសាកសពគាត់ក៏ត្រូវបានគេបូជាគាត់ស្លាប់ទៅរោងរបស់គាត់ដែរជារោងអាស័យហ្នឹងក៏គេហុសដែរប៉ុន្តែចំពោះខែដែលគាត់ចំណាំតែអង្គុយលេងរាល់ល្ងាចអង្គុយលក់ដូរអីគាត់ណាក៏គេទុកដោយសារខែអាចនៅប្រើបានអីផ្សេងទៀតអញ្ចឹងណាអញ្ចឹងក៏គេទុកនៅមុខផ្ទះគាត់ដែរអញ្ចឹងហើយមីងរបស់ខ្ញុំហ្នឹងក៏គាត់និយាយថាមីងច័ន្ទនៅចុងភ្នែកគាត់រហូតនៅកតុយបាទកតុយភ្នែកអត់មានទៅណាឆ្ងាយពីគាត់ទេឲ្យតែប្រឡប់ឡើងទៅងាកទៅឆ្វេងងាកទៅស្ដាំមានអារម្មណ៍ថាមីងច័ន្ទនៅចុងភ្នែករបស់គាត់រហូតលក្ខណៈថាអត់ឲ្យខ្លាចទេប៉ុន្តែអត់ទៅណាឆ្ងាយពីគាត់ទេលក្ខណៈងាកឆ្វេងងាកស្ដាំទៅក៏នៅតែឃើញអញ្ចឹងប៉ុន្តែអត់ឲ្យយើងខ្លាចទេមានពេលនោះមួយមីងខ្ញុំគាត់លក្ខណៈថាគាត់កលៀសភ្នែកដោយចៃដន្យណាកលៀសតាមប្អួចតាមអីចឹងណាដោយសារផ្ទះនៅស្របគ្នាណាផ្ទះនៅជាប់គ្នាបាទជាប់គ្នាដល់ពេលចឹងទៅគាត់ងាកទៅតាមប្អួចទៅពេលខ្លះក៏ឃើញមីងច័ន្ទកំពុងតែដេកនៅលើក្រែលើអីហ្នឹងតែអត់ឲ្យខ្លាចបាទមិនដឹងថាមូលហេតុអីថាយើងគាត់មានតំណែងតំណងអីក៏យើងអត់ដឹងទេព្រោះយើងនៅតូចជំនាន់ហ្នឹងណាបាទអត់ឲ្យខ្លាចទេប៉ុន្តែឃើញភ្នែកស្រស់ហ្នឹងឃើញមួយផ្លែតក៏បានទៅដូចមីងខ្ញុំគាត់ថាចឹងនៅចុងភ្នែកគាត់រហូតហ្នឹងងាកឆ្វេងងាកស្ដាំក៏ឃើញប៉ុន្តែអត់ឃើញយូរទេឃើញចុងបានទៅដូចយើងរបៀបយើងមានអារម្មណ៍ថាដូចកំពុងតែត្រូវបានពីណាម្នាក់ស្រឡឹងមកអញ្ចឹងណាបាទគឺអារម្មណ៍បែបហ្នឹងបន្ទាប់មកទៀតអ្នកស្រុកអ្នកភូមិដោយសារតែគាត់ជួបទៅរឿងតែក៏លែងហ៊ានយកប្រលប់ក៏មិនហ៊ានចុះទៅក្រោមផ្ទះអីចឹងផងក៏ហៅនិមន្តលោកប្រសង់ណាទៅស្រោចទឹកគ្រប់ផ្ទះហ្នឹងក៏ចាប់ពីពេលហ្នឹងទៅមីងច័ន្ទក៏គាត់លក្ខណៈថាក៏លែងមានរឿងហេតុដែលល្បីថាគាត់លោមបន្លាយទៀតទៅបាទតាំងពីហ្នឹងមកគឺយើងដែរបានជួបម្ដាយរបស់គាត់ធ្លាប់លឺសពលោកយាយម្នាក់អ៊ំស្រីចំណាស់ម្នាក់ហ្នឹងធ្លាប់លឺសពថាឃើញមីងច័ន្ទហ្នឹងគាត់លេពាក់ស្អាតបាតអីធម្មតាហើយគាត់អត់មានទទួលបានផលបនហ្នឹងហើយមានន័យថាគាត់ទៅស្ងប់ហើយបាទហ្នឹងហើយអូខេអ្នកនរគ្នាយកឃើញមិនដែរចំពោះសាច់រឿងទី3នេះទី3របស់គាត់ដែលយើងបានដាក់ឈ្មោះអ្នកមីងថាយើងតំណាងឲ្យឈ្មោះអ្នកមីងច័ន្ទគាត់បានបាត់បង់ជីវិតទៅទាំងបន្សល់ទុកឲ្យកូនអាយុ1ខួបនៅឲ្យលោកជ័យមើលបាទ
hay về để bắt tọp bị quạt bạt bong chỉ vật tới quạt bả lại nè không mình chân mà tại mình ao chia thưa bà ấy na tê còn là chia sầm lây được cả cô vi ấy tua vậy chân sừng khâm tha quạt bàn tại đò sau có thể phốp cho bà cái lồng phật tới chân năm mà hai tay chỉ quạt tới chập chuyện được tí lỗ ấy bông bà hay con quát có thông chiêng bà trong bàn riêng ọtไปtrên chung một tê riêng số chân phở chung một tầm nàng chứ ok băng lấy ở dương từ xây dựng một tòa bằng thế bà chân dương trôi mà đo xây dựng thị buôn mà bà xây dựng thị buôn xây dựng thị buôn ấy cô xây dựng tẹt thâu mùi ạ mà nu đôi tà môn chân cứ không màu vậy chồng tới bà nên ngày bông xây dựng ní cô lại cái nạ tha hiện không màu tai hiện cầm sẵn tí chứ nè bà để xa tai không màu vĩnh nhiên không màu ở tới na ngay pi mặt đai thếตอนเปลวิลีเดกอดเตอร์บานกอดเตอร์ขนมกำลังเปลบุญแผ่ไงเตออดยูเตกอดเลยนี่คือการล้างในขนมไข่กับปุงจามแต่ก่อนอดประจับภูมิศกไอนาเตคือในขนมไข่กับปุงจามให้ก็ยูได้ขนมชนามไก่แผ่ไม่นั่งบาไก่แผ่คือดำนาลำปีอมไซมันเนี่ยอมไซนั่นคือกอดชื่อในหนึ่งปูกจังนะในเลือแข่เลือไอจังนะกอดเฟือกำลังจุลนาบานเนี่ยกอดดาฮาบานเนี่ยจังถ้ากอดไอทำกุยติดตู้ไอจังเตอโดยซากอดชนก็เชิญได้ให้กอดจุรีให้กอดจุรีนั่งไงจ่าจุรีนั่งให้ครูซาบอกกอดเมียนโกนเพาะจำนวนปีเนี้ยโกนใส่จำนวนมันเนี้ยโกนใส่นั่นคือจะโกนใส่เปย์ปันใต้โดยซาตายโกนเพาะทั้งปีเนี้ยบอกกอดนั่งคือกอดเมียนครูซาตะเนอขาดเซนขาดไอจังบองโดยไปจังเตอร์โกประตูครูซาถึงมูลก็แทะมากันปนใส่บอกกอดได้จะปนใส่เปย์นั่งจังกอดถ่ายเฟือกาดำเองจำมาได้ได้ชื่อจ่าจุรีจังนะนั่งไงกอดประกอบมกระบอกเชี่ยกรรมโกหงจักขนมชีวเพียบประจำไงบอกก่อนนั่นคือกอดตายเจนไปทัวร์การเป็นพระกอดจะทัวร์การโดยได้ให้หงจักในกอดทัวร์นั่งโดยจีเมียนจำไงพายเชียบุญแต่ปรามกะโลไอ้เนาะปีเปี้ยบอกก่อนบ้าได้ช่างไงให้จะนอนน้องหึงได้หึงไอ้นั่งโดยจีมันพลายเป๊ะเต้ทอมดาทอมดาโดยจะนอนจะนอนยมเนื้อหินยมตัวยมดาได้นั่งตับตาเลยเต้ยังเหียงท่าเหียงอดโดยม้วนนั่นนะนั่งไงขมิ้นเลยเมียนซอมเปรี้ยเมียนไอ้กอดฟักแฮกกอดเมียนลัตเพียบทำโกนกังไอ้ใต้สมัยนู้คือจะเห็นธรรมดาตัวเว้นจะบัวการนั้นคือธรรมดาตัวเว้นจุ่มเนี่ยสบายพ่องเปลจังเตอขนมชีวิตประจำไงบอกกอดเปลผักล้างกอดดำใบดำไอ้จังเตอกอดติดเฟือกาเตอให้เปลไงเปลไอ้ก็กอดเอาอมใส่มันเนี่ยกอดชั่วโมงเฮงอมเฮงนั่งตายแต่มาช่วยไปจกดูใบดูไอ้เอาอมใส่แต่นึงหนึ่งแค่นั้นแต่กอดทัวร์จุลนาบานนั้นนะกอดบานทำเงือบไม่ติดตัวจังนะvì tầm lốp nâng chế ta mà ngay tới cô chiên mà đo ngày mùi cứ ngày để trên ngày cô so sầm đẹp côn sấy mà nè nâng trắng nè con miên là dụ hai chiếc đập bảy năm tp đúng không con chim nu sấy sạch trắng nè đời xa tai ông sấy mà nè nâng cô con chọc sai chân này ngày nông cư mấy liên khang à con trên bị phơi ca con đa con ấy mau trắng nè nè khang nè xây thế của cái đa miên khnia miên krom kê hai con ngày nâng cứ con nơi dứt chừng kê để xa tại vì liêng đời pe chẳng tới chỉ trai đón vì miền mà tô xong cái đây chưa cả xử cha nó miền chôn khơi pi nè còn sờ bằng còn ấy chẳng tới quạt chi mau chẳng tới còn chập tiền như con trâu tới không phải chẳng nè vậy tới phơi bạc quạt bông pin riêng cài một con ấy chẳng tới bà hỏi mình thầm ra bên đó hay tham gia sầm lạp con trào tiệt sầm lạp mỏng bà khi tự cam vậy tới lốp sầm lạp cho ở không anh steel nó pi nè hiện thà dụ sam ấy chiêng hay pi nè bông pon tiệt con sờ bằng bà con sờ bằng tay các bạn là nghĩa chứมันแม่นก็บ้านหลังนี้ใช่กอดเจนไปเฟื่อก้าวตรงมองปมวยกับลาไอจัดเปิลแล้วไงโอ้หลังเงินได้นะบ้านหลังเงินให้ทำไมเพลียงเตียนจังมาสงัดคลังบ้าสงัดคลังก็ยืงตามจนบอดตามไอ้ไอกอดดาวช่างไงบ้าปันได้ยืงกระทาจำไงปันต้องช่างไงปันได้วิจิตรธรรมดานะบ้าการปีสมัยน้องจังเตยนึกขนมไงนึงแต่อมใส่นั่นก็จะจำเพลโกนยูทอดไปเคยมองจัดเปิลเลยขึ้นโกนมาดอเลยจังนะวันไงนั่งยูจังหุ่นไม่เพลียงไม่ไอจังนะเจ้าบารมบ้าเจ้าบารมให้ตะเปลตื้อโกนนั่งเมาแมนไม่ได้สลับนั่งไงปัจจัยนับเป็นน้องคืออมใส่นั่งอัดดังแต่โกนก็สลับไอ้เต้นับเป็นเมาจังถ้าก็ตามตัวล้อก็ดูใบดูไอ้ไปจกใบไปจกไอ้ก็ภาษาก็ไอ้จังนั้นนะโอ้ยนับเป็นจังไปจกเจเดี๋ยวทำธรรมดามันนึกจ้าก็ประบัดเชิงบัดไอ้จังนะก็เอาหอบเจหอบไอ้ยำเจจังเตยประตอบเมาก็ขึ้นโกนใส่นั่งยุ่มโกนกับมอมก็นั่งยุ่มยุ่มถ้าก็สัวท่าไงนั่งไม่ก็ยืดไหมไอ้ไหมเมียนปัญหาไอ้เอาสัวคล้วนเลยไอ้ดังให้แต่เพลียงคลางจังนะธรรมดาเพลียงกับโลมายืดชุบโฉกนานๆในก็เจตสู้ไปเจาะเตยกดขึ้นโกนสาวจุกอันนัดโกนบ่าให้โกนกับมอมนั่งไม่ได้ท่าโกนปืนบอกกอดนั่งมันเนี่ยใส่นั่งอะกอดอัดเมียนตอบทำไมเต้กอดตอบแต่ทำปีแต่เคยมาได้ก็ท่าอันนัดไม้เป๊ะบานยม
គាត់អាណិតម្ដាយដែលថាដើរអត់រួចទៅណាមិនរួចឲ្យនៅតែឯងបាទហ្នឹងហើយចឹងមកន័យថានៅផ្ទះហ្នឹងសុំកាត់តិចហ្មងនៅផ្ទះហ្នឹងនៅតែកូនកំមុំគាត់ជាមួយគាត់ដែលមានជំងឺហ្នឹងបាទគាត់មានកូន3នាក់តែកូនប្រុសដែលជាកូនបងរបស់គាត់ហ្នឹងណា2នាក់ទៀតហ្នឹងបាទ2នាក់ទៀតហ្នឹងគឺគាត់មានប្រពន្ធទៅនៅខេត្តផ្សេងធម្មតាបងមនុស្សប្រុសកាលណាមានប្រពន្ធមានអីទៅនៅខាងប្រពន្ធហើយរៀងណាយពីគ្រួសារហើយបាទត្រូវថាមានអ្នកនៅជួយមើលម្ដាយមើលអីទៅទៀតហិតតែលេងសូវខ្វល់ខ្វាយច្រើនអញ្ចឹងណាគាត់ទៅរកស៊ីធ្វើការងារគាត់រៀងខ្លួនអញ្ចឹងទៅអញ្ចឹងគាត់នៅតែ2នាក់អ៊ំស្រីហ្នឹងហើយហ្នឹងកូនកំមុំរបស់គាត់ហ្នឹងហ្នឹងហើយឥឡូវយើងចូលមកដល់កន្លែងមិញដែរហ្នឹងគាត់សួរថាមិនក៏ចេញយឺតអីចេះមួយចេះពីរអញ្ចឹងទៅអត់ស្រួលខ្លួននៅក៏អីកាត់ថៃអញ្ចឹងទៅបានយំបានអីអញ្ចឹងណាព្រោះរងថ្ងៃមិនដែលឃើញយំទេដល់ពេលហ្នឹងថ្ងៃហ្នឹងឃើញយំពេលហ្នឹងឃើញយំគាត់សួរអញ្ចឹងហើយកូនស្រីហ្នឹងក៏មិនបានតបអីថាមកពីនេះមកពីនោះគាត់ថាមកពីអាណិតម្ដាយអាណិតម៉ែអញ្ចឹងណាឃើញម៉ែនៅតែឯងមេឃភ្លៀងមេអីដើរទៅណាមិនរួចអីមិនរួចអីអញ្ចឹងទៅរួចទស្សនភាពដូចខ្ញុំនិយាយខាងរឿងមុនអញ្ចឹងគឺចកៀងប៉ុងព្រេងកាតនៅព្រោះចំនួនកៅជាងទាំងអស់ហើយយើងអត់ទាន់មានពូលអីណាទលំទលាយនេះទេផ្ទះខ្លះមានអាគុយចាប់ហ្នឹងចំនួនពិសេសសាគុយសាយកអាគុយទៅសាពេលព្រឹកទៅល្ងាចម៉ោង3ម៉ោង4ទៅយកមកវិញទៅយកមកវិញហ្នឹងចំនួនហ្នឹងបាទហើយផ្ទះខ្លះក៏គេមានអាគុយមានអីប្រើផ្ទះខ្លះក៏អត់ហ្នឹងធម្មតាទេមិនមែនគិតថាមកពីជីវភាពខ្សត់ខ្សោយមែនទេគឺវាសាមញ្ញចំនួនហ្នឹងអញ្ចឹងណាបាទហើយដល់ពេលអញ្ចឹងទៅកូនហ្នឹងក៏អត់តបអត់អីទេតបត្រឹមថាបានអាណិតត្រឹមថាអាណិតម្ដាយតែប៉ុណ្្នឹងហើយដល់ពេលទៅក៏គាត់បញ្ចុកគាត់អីហើយក៏គាត់ទៅគេងឲ្យបន្ទប់គាត់ឲ្យធម្មតាអញ្ចឹងណាប៉ុន្តែបាត់ទៅបាទក្នុងកំឡុងពេលដែលគាត់បញ្ចុកគាត់មានវត្តមាននៅក្នុងផ្ទះហ្នឹងគឺឆ្កែលូឆ្កែព្រុសខុសពីធម្មតាខុសពីសពមួយដងអ៊ំស្រីនោះក៏គាត់មិនទៅផ្លែកទេព្រោះគាត់អត់ដឹងថាកូនគាត់ស្លាប់ប៉ុណ្ណឹងចុះបើកូនគាត់ក៏សឹងថាខ្លួនក៏មិនទាន់ដឹងថាខ្លួនស្ដាប់តែអារម្មណ៍របស់គាត់គឺនៅព្រួយបារម្ភថាបញ្ញាប់មកផ្ទះបញ្ចុកបាយម្ដាយព្រោះម្ដាយមកនេះដល់ម្ដាយឃ្លានអារម្មណ៍គាត់នៅប៉ុណ្ណឹងគាត់ពឹងអ៊ំហេងហ្នឹងបានតែពេលថ្ងៃទេដល់ពេលយប់គឺគាត់មកដល់ផ្ទះគឺគាត់ចាត់ចែងម្ហូបអាហារហ្នឹងហើយពេលថ្ងៃគាត់ទៅធ្វើការបាត់គាត់ពឹងអ៊ំស្រីម្នាក់ឈ្មោះអ៊ំហេងជាប់ផ្ទះហ្នឹងបាទជាប់ផ្ទះហ្នឹងឲ្យជួយបញ្ចុកជួយអីចឹងណាខ្វះខាតអីទិញនេះទិញនោះទៅហើយនៅពេលហ្នឹងគឺដល់ពេលម្នាក់ដែលជាកូនកំមុំរបស់គាត់ហ្នឹងគាត់ទៅធ្វើការលឿនជាងរាល់ដងគាត់ជាធម្មតាគាត់តែងតែចេញពីផ្ទះទៅម៉ោង6ជាងទៅដល់កន្លែងធ្វើការម៉ោង7អីចឹងមេឃមានរៀងចាប់ដើមមានពលឺបាទអញ្ចឹងក៏គាត់ចេញគឺមុនម៉ោង6រហូតហើយពេលដែលគាត់រៀបចេញចំបាត់ពីផ្ទះណាគឺឆ្កែគឺអីលូរហូតព្រុសអីទាំងផឹកអីចឹងទៅហើយអ៊ំស្រីក៏គាត់អត់ចាប់អារម្មណ៍ដែរដោយសារអីដោយសារថាគាត់អត់ដឹងថាកូនគាត់ស្លាប់ប៉ុណ្ណឹងធ្លាប់តែមកធ្វើការអាត្មានឹងបញ្ចុកបាយបញ្ចុកអីអាត្មានឹងហ្នឹងមក7ឆ្កែចំណាឆ្កែពេលខ្លះក៏វាលូវាចង់លូចង់ព្រុសរឿងយើងទៅគ្រប់គ្រងវាមិនបានអញ្ចឹងមានអីត្រូវចាប់អារម្មណ៍បាទហើយដល់ពេលហ្នឹងទៅវាឈានមកដល់ពេលថ្ងៃអ៊ំហេងគាត់មិនឡើងទៅបញ្ចុកបាយទៅមើលអ៊ំស្រីម្នាក់ហ្នឹងណាដោយសារតែម្នាក់ស្រីហ្នឹងគាត់ពឹងអ៊ំហេងហ្នឹងបាទនិយាយទៅដូចជាសាច់ញាតិពិនក៏ពិតអ្នកផ្សេងទេសាច់ឈាមដតីទេអ្នកចិត្តខាងគ្នាតាមជនបាទជនបទអញ្ចឹងមានបាយសឡបាទមានបាយសឡអីមួយចានឆ្លងលបងទៅវិញទៅមកអីហ្នឹងទៅបាទអ៊ំហេងក៏គាត់ឡើងទៅលើផ្ទះហ្នឹងទៅដល់គាត់មិនទៅរកបាយលក្ខណៈថាធ្លាប់រហដងម្នាក់ស្រីដែលជាកូនរបស់អ៊ំស្រីហ្នឹងដាំទុកឲ្យអញ្ចឹងណារួចទៅមើលថ្ងៃហ្នឹងស្រាប់តែឃើញបាយសិតតែបាយប្អូនបាយរបៀបដូចបាយសល់ពីម្សិលមិញអីអញ្ចឹងណារួចក៏គាត់ឧទានសួរទៅកាន់អ៊ំស្រីដែលជាម្ដាយហ្នឹងយើងអត់និយាយឈ្មោះគាត់ណាថាមីកូវាអត់ដាំបាយនិយាយថាមីអូនណាមីអូនអត់ដាំបាយអញ្ចឹងអ៊ំស្រីនោះតែអត់ដាំមិនឃើញវាបញ្ចុកអញទៅយប់មិញអញ្ចឹងក៏នៅសល់អីវាមិនដែលឲ្យហូបបាយកកទេអញ្ចឹងណាគេត្រឡប់កូនចាំមិនថាកូនស្រីហ្នឹងគឺគាត់យកចិត្តទុកដាក់មួយម្ដាយគាត់ខ្លាំងណាស់សូម្បីតែបាយព្រឹកឡើងក៏អត់ឲ្យម្ដាយហូបបាយកកដែរហូបបាយក្តៅហ្នឹងហើយហើយទៅពេលអ៊ំហេងក៏គាត់ផ្លាយព្រោះជាទម្លាប់អ៊ំហេងក៏ដឹងថាតាចុះពីលើផ្ទះទៅគឺដាំបាយហើយហ្នឹងហើយវាត្រឡប់បាទហើយគាត់ក៏និយាយថាវាការថៃវាបានទៅលឿនម៉េះថ្ងៃហ្នឹងហើយទៅអ៊ំស្រីម្នាក់នេះក៏គាត់គីឡូវាមានការមានអីចឹងសួរនាំក៏វាមិនប្រាប់អីចេះមួយចេះពីរទៅបាទអ៊ំស្រីដែលជាម្ដាយរបស់គាត់ហ្នឹងក៏ទៅប្រាប់ថានោះហេងទៅយកលុយនៅក្រោមស្រោមខ្នើយវាថាទុកនៅក្នុងទៅបើកប្រាក់ខែហើយទៅពេលចឹងទៅអ៊ំហេងក៏គាត់ទៅតាមនោះទៅក៏បើកមើលឃើញលុយឃើញអីពិតមែនសើមជោគនៅក្នុងលុយសើមទៀតបាទលុយសើមនៅក្នុងស្រោមខ្នើយហ្នឹងបាទឃើញគ្រប់ចំនួនគឺទៅប្រាក់ខែដែលគាត់ធ្វើការពេញមួយខែហ្នឹងហ្មងក៏អ៊ំហេងហ្នឹងគាត់យកទៅទិញអង្គទិញនេះទិញនោះហ្នឹងទៅអត់ទាន់ដឹងថាស្លាប់ទេប៉ុន្តែអ៊ំហេងក៏មិនសង្ស័យហ្មងដែរក៏ត្រឹមថា
ក៏លោថាផ្លិចដាំបាយអញ្ចឹង ចម្លែកគាត់ចម្លែក គាត់តែចម្លែកក្នុងចិត្តទេ គេលោកគ្នាហត់ឬក៏បញ្ញាប់កន្លែងការងារអញ្ចឹងទៅ ឈានមកដល់ពេលយប់ទៀតម៉ោងប្រហែលជាខ្ទង់7អីហ្នឹងកូនស្រីរបស់អ៊ំស្រីហ្នឹងគឺគាត់មកដល់ផ្ទះទៀតហើយហើយអញ្ចឹងទស្សនវិជ្ជាដូចគ្នាអញ្ចឹងចកៀងប៉ងអីអញ្ចឹងមើលមុខគ្នាមិនសូវច្បាស់អីអញ្ចឹងទៅហើយដល់ពេលអញ្ចឹងទៅគាត់ដួសបាយបញ្ចុកបកចេកឲ្យភាសាអីធម្មតាទៀតទៅប៉ុន្តែនៅតែយំហុចអ៊ំស្រីម្នាក់ក៏នៅឆ្ងល់កូនកើតថៃបានចេះតែយំអញ្ចឹងវាកើតថៃវាស៊ូនងក៏វាឆ្លើយទៅថាអាណិតម្ដាយតែអញ្ចឹងទៅគាត់ចេះលួងទៅណាគាត់ថាអើយម៉ែតែប៉ុណ្្នឹងចាស់ហើយតែប៉ុណ្្នឹងហួសនៅក៏មិនបានជួយទៀតដែរធ្វើធម្មតាទៅគ្រប់តែគ្នាគឺតែងតែអញ្ចឹងគាត់ចេះតែប្រឡប់កូនអីចឹងណាកុំឲ្យកូនគិតច្រើនកុំឲ្យកូនគិតច្រើនរយៈពេលចុងក្រោយប្រហែល2ថ្ងៃហ្នឹងគឺឆ្កែលូរហូតដោយសារតែធម្មតាវាមើលឃើញអញ្ចឹងណាយើងធម្មតាយើងអត់ចម្លែកដោយសារអីមនុស្សធ្លាប់តែចេញទៅធ្វើការម៉ោងថ្មហ្នឹងអីចឹងទៅហើយក៏សម្មាននៅគ្នាបលុតចកៀងអីសម្មានក្នុងបរិយាកាសស្ងាត់ស្ងៀមអីចឹងទៅគេសម្រាប់អីចឹងទៅដោយសារស្អែកទៅធ្វើការទៀតណាដល់ពេលឈានមកដល់ព្រឹកថ្ងៃទី3ហ្នឹងសាកសពដែលគាត់ស្លាប់ហ្នឹងក៏ចាប់ផ្ដើមបញ្ចេញក្លិននៅកន្លែងព្រៃផ្លូវបត់ចូលមកភូមិរបស់គាត់ហ្នឹងបាទក៏ចាប់ផ្ដើមបញ្ចេញក្លិនមានអ្នកធ្វើដំណើរឆ្លងកាត់កន្លែងនោះដល់ពេលមានគេធ្វើដំណើរធម្មតាក្លិនគេស្មានតែក្លិនខ្មោចគោខ្មោចជ្រូកអីចឹងណាក៏នាំគ្នាចូលទៅមើលក៏លោកពីណាយកអីមកចោលអីហ្នឹងអញ្ចឹងណាក៏ឃើញសាកសពគាត់អាការកាយនៅនោះទាំងតែភ្នែកគាត់បិទអត់ចិត្តអញ្ចឹងណាបន្តមកទៀតគូអ្នកស្រុកអ្នកភូមិនាំគ្នាយកមកផ្ទះដោយសារអំហេងគាត់ឆោឡោទៅមើលគេឯងដែរអញ្ចឹងគាត់មើលដឹងថាពីណាជាពីណាអញ្ចឹងគឺនាំមកផ្ទះអ៊ំស្រីម្នាក់ហ្នឹងដោយសារតែគាត់ចុះមកមិនបានក៏គាត់អត់ជឿទេថាកូនគាត់ស្លាប់អញ្ចឹងស្លាប់មិនបើមកបញ្ចុកបាយបញ្ចុកអីតាំងពីយប់ជាប់គ្នាបកចេកបកអីអញ្ចឹងណាឲ្យគាត់ប្រសាយអញ្ចឹងទៅគាត់អត់ជឿទេគាត់យំក្រោយពីដឹងថានឹងជាកូនរបស់គាត់អញ្ចឹងណាហើយគាត់អត់ជឿថងថាដឹងវិទ្យាការពិតតែព្យាយាមទទួលយកវាអត់បានទទួលយកអត់បានព្រោះអីឃើញមកបញ្ចុកបាយបញ្ចុកអីបាទសោះពេកប៉ុន្តែចម្លែកទៅថងថាឆ្កែវាលូរហូតព្រោះរហូតដល់ពេលដែលគាត់មានវត្តមានកូនស្រីគាត់នៅផ្ទះហ្នឹងដល់ពេលគាត់ចេញទៅផុតមុនពេលម៉ោង6មុនពេលមេឃភ្លឺហ្នឹងក៏ឆ្កែក៏ឆាប់ក៏លេងលូលេងព្រោះអញ្ចឹងទៅក៏ធ្វើបន់ធ្វើអីមិញហេងអ៊ំហេងហ្នឹងដែលគាត់អ្នកចិត្តខាងល្អរបស់គាត់ហ្នឹងណាគាត់រៀបចំធ្វើបន់ធម្មតាគេអាណិតស្រឡាញ់គាត់អញ្ចឹងអ្នកភូមិអ្នកអីឃើញនៅពីអ្នកម្ដាយមនុស្សល្អកតញ្ញូកូនកតញ្ញូបាទហើយទៅក៏ព្យាយាមរកអីតាក់ទងទៅបងប្រុសទាំងពីរហ្នឹងក៏អត់មានអីតាក់ទងទៅដែរមិនដឹងលេខទូរស័ព្ទអីម៉ានទេហ្នឹងហើយមានតែកូនស្រីហ្នឹងតែបាទម្ដាយអ៊ំស្រីដែលឈឺហ្នឹងណាក៏គាត់មិនដឹងថារស់នៅរបៀបម៉េចអីរបៀបម៉េចរីងរៃទៅកូនគាត់ស្លាប់មិនបានទាំងប្រមាណផង7ថ្ងៃអីហើយហ្នឹងអ៊ំស្រីហ្នឹងក៏គាត់ស្លាប់ដែរដោយសារតែគាត់មិនដឹងរស់នៅអាម៉េចគាត់ជំងឺបាក់ទឹកចិត្តអញ្ចឹងណាខ្លួនគាត់អញ្ចឹងហើយគាត់មកទទួលរឿងបែបហ្នឹងទៀតអញ្ចឹងណាហើយគេក៏ធ្វើបន់ឲ្យគាត់ម្នាក់ទៀតទៅគាត់ស្លាប់ទៅបានប្រមាណដូចជា7ថ្ងៃឬក៏មួយអាចារ្យចុះនិយាយថាមួយអាចារ្យចុះណាព្រោះខ្ញុំវានៅស្ទើរដែរជំនាន់ហ្នឹងដល់ពេលទៅក៏កូនប្រុស2នាក់របស់គាត់ហ្នឹងក៏លឺសពផ្ទួនគ្នាលក្ខណៈថាដូចគ្នាអញ្ចឹងណាមកមើលផ្ទះមើលអីថាម្ដាយប្រាប់ឲ្យមកមើលផ្ទះថាគាត់ស្លាប់ហើយអញ្ចឹងណាហើយពួកគាត់ទាំង2នាក់ហ្នឹងក៏មានវិបត្តិសេរីមកទល់សពថ្ងៃទៅដែលថាមានប្រពន្ធហើយចាក់ចោលម្ដាយចាក់ចោលអីទៅរហូតដល់ម្ដាយក៏ស្លាប់ប្អូនស្រីក៏ស្លាប់អញ្ចឹងណាអត់ដឹងរឿងបាទទាំងដែលពិបាកតាក់ទងទៅគាត់ទៀតស្លាប់តែគាត់2នាក់អញ្ចឹងដល់ពេលអញ្ចឹងទៅក៏មានវិបត្តិសេរីពេញមួយជីវិតទៅចំពោះរឿងហ្នឹងតែដល់ពេលគេរកសាកសពរបស់កូនស្រីគាត់ឃើញក៏អត់មានជួបអីទៀតដែរអត់មានជួបអីទៀតទេនិយាយទៅតាំងពីបានធ្វើបន់ហើយហ្នឹងបាទហើយអកុសលដែរអ៊ំស្រីម្នាក់ហ្នឹងក៏គាត់ស្លាប់ទៅតាមដែរអញ្ចឹងណាដោយសារគាត់មិនដឹងថារស់នៅធ្វើមិនទៀតគាត់បាក់ទឹកចិត្តហើយគាត់មានជំងឺស្រាប់បាទអូខេឥឡូវយើងចូលទៅសាច់រឿងចុងក្រោយយើងហ្មងណាបាទចំពោះសាច់រឿងចុងក្រោយនេះគឺកើតឡើងថ្មីដែរទេគឺជំនាន់ខ្ញុំនៅរៀននៅពេញខ្ញុំបានទៅជួលផ្ទះនៅជាមួយប៉ុន្តែយើងជួលមិនមែនជាលក្ខណៈបន្ទប់ទេណាគឺជាផ្ទះមកល្បែងដាច់ដライហ្មងនៅជុំគ្នាមួយមិត្តភ័ក្តិយើងមាន5នាក់បាទមិត្តភ័ក្តិយើងshareលុយគ្នាទៅបាទតែហ្នឹងដូចជាថ្លៃដែររៀនសកលបាទខ្ញុំរៀននៅ AFL ការខ្ញុំនៅរៀនហើយដល់ពេលអញ្ចឹងទៅហើយក៏អត់ដឹងថាប្រវត្តិផ្ទះហ្នឹងវាបែបណាដែរបាទអត់ដឹងថាធ្លាប់មានរឿងអីកើតឡើងធ្លាប់មានពីណាស្លាប់ធ្លាប់មានពីណាក៏យើងអត់ដឹងបាទចូលមករស់នៅទៀតសោតក៏អត់មានទៅអុចធូបជំរាបគេចេះមួយចេះពីរថ្ងៃសិលថ្ងៃអីក៏អត់មានអុចធូបអត់មានអីដែររហូតដល់ពួកយើងទាំង5នាក់ហ្នឹងគឺជួបរឿងឡងបន្លាចហ្នឹងគ្រប់គ្នាតែហ្មង
ជួបមិនខ្លះដែរហ្មងបាទអញ្ចឹងខ្ញុំលក្ខណៈសុំរៀបរាប់ពីនេះបន្តិចសិនផ្ទះហ្នឹងដំបងដៃហ្នឹងគឺម្ចាស់ផ្ទះដែលគេរស់នៅមុនយើងហ្នឹងណាគឺគេចេញទៅវាស្របពេលដែលពួកយើងកំពុងរកផ្ទះនៅថ្មិចឲ្យបានផ្ទះធំនៅជុំគ្នាដល់ពេលនេះទៅពួកយើងក៏បានចូលមករស់នៅជុំគ្នាហ្មងទាំងអស់5នាក់ពួកម៉ាក់ខ្ញុំ5នាក់ហ្នឹងមិនមែនរៀនទាំងអស់ទេមានអ្នកខ្លះគេជាងមាសជាងឆ្នៃមាសធ្វើគ្រឿងមាសអីចឹងដល់ពេលចឹងទៅអារម្មណ៍នៃការខ្លាចកោតក្រែងចំពោះអ្នកគ្រប់គ្រងក្នុងផ្ទះចំពោះគេថាជំនាញផ្ទះចំពោះអីហ្នឹងគឺអត់មានទេហ្នឹងហើយលក្ខណៈមនុស្សច្រើនទៅខ្លាចអីទៀតយើងស្ទីលដែរស្ទីលក៏នៅក្មេងៗដែរមានរឿងហេតុនៃការលងបន្លាចហ្នឹងក៏កើតឡើងមួយគឺកើតឡើងចំពោះពួកម៉ាក់ខ្ញុំម្នាក់ឈ្មោះសាន់ពេលនោះគឺធម្មតាគាត់ជាជាងឆ្នៃមាសឆ្នៃអីចឹងណាគាត់ធ្វើការតែយប់ទេពេលគាត់យកគ្រឿងគេទៅធ្វើបន្ថែមអីយប់អញ្ចឹងណាហើយគាត់ធ្វើនៅក្នុងបន្ទប់ឡើងទឿហើយបន្ទប់ឡើងទឿហ្នឹងគឺវាមានជាន់មួយទៅលើទៀតហើយមានចតាយើងឡើងទៅអញ្ចឹងណារឿងហេតុដំបូងហ្នឹងគឺគាត់ធ្វើការយប់ជ្រៅអញ្ចឹងទៅគាត់អត់មានខ្លាចទេព្រោះប៉ែសាន់គឺគាត់អត់ខ្លាចទេដល់ពេលនេះគាត់ឃើញជើងឡើងសស្លែតហ្មងជើងតែគេជន់ឡើងទៅលើហ្នឹងណាគាត់អត់ខ្លាចទៀតព្រោះសាន់ហ្នឹងមនុស្សគាត់ឆៅគាត់តែឃើញប៉ុណ្ណឹងគាត់ឡើងទៅតាមដល់លើហ្នឹងគាត់អត់ឃើញអីដែរហៅមើលហ្មងបាទហៅមើលអាហ្នឹងរឿងដំបូងដែលដើមហេតុឲ្យយើងដឹងថាផ្ទះហ្នឹងមានអីមិនស្រួលក៏ប៉ុន្តែរឿងហ្នឹងវាកើតឡើងជារយៈវាអត់មានកើតឡើងយប់នេះហើយយប់ស្អែកទៅកើតនេះវាកើតយ៉ាងតាមរយៈពេលរបស់វាណាយល់តាមរយៈវាហ្នឹងណាឱកាសតាមឱកាសរបស់វាយើងនៅម្នាក់ឯងហ្នឹងហើយបាទវាអត់មានថាយប់ហ្នឹងកើតឡើងចំពោះអ្នកនេះយប់ស្អែកកើតឡើងចំពោះអ្នកនោះអត់ទេណាបាទម្លងបានមួយរយៈពេលទៀតពួកម៉ាក់ខ្ញុំឈ្មោះរិទ្ធផ្ទះគាត់នៅភ័យដំបងអញ្ចឹងគាត់ចេញចូលពេញដូចមួយផ្លែតដែរទេចម្ងាយប៉ុណ្ណឹងខេត្តកតាលយើងនេះមុនពេលដែលមកហ្នឹងគឺគាត់ទេសួរពួកជើងខាងចូលឆ្នាំហើយមានតែពីណាបញ្ញាប់មកពេញអីអត់ហើយដោយសារគាត់បញ្ញាប់ធ្វើការវៀនយប់គាត់ធ្វើការមួយក្រុមហ៊ុនចិនហ្នឹងដល់ពេលអញ្ចឹងទៅគាត់មកមុនគេគាត់បើកទ្វារចូលទៅគាត់ទៅសម្រាកនៅជាន់ខាងក្រោមគ្រាន់តែគាត់ចូលទៅភ្លាមមិនទាន់បានអីថ្មិចអាលាវប៉ុណ្ណឹងក៏ស្រាប់ថាគាត់ឮសំឡេងជាន់ក្ដុងក្ដាំងនៅលើក្ដុងក្ដាំងអត់ទេមិនមែនធៀបអីបានដូចលក្ខណៈមនុស្សជាន់ទ្រាំក្ដុងក្ដាំងបាទហួយប៉ែរត់ហ្នឹងគាត់ជាមនុស្សប៉ិនខ្លាចខ្មោចដែរគាត់ឃើញប៉ុណ្ណឹងទាញម៉ូតូទាញអីគាត់ចេញបិទទ្វារបាត់នេះជិះទៅធ្វើការហ្មងអត់សម្រាប់នៅនងទេគាត់អ្នកខ្លាចដែរបាទគាត់អ្នកខ្លាចខុសពីប៉ែសាន់គាត់ទៅតាមមើលគាត់ស្មានតែមនុស្សអីចឹងណាបាទព្រោះប៉ែសាន់គាត់រៀងឆៅជាងគេក្នុងក្រុមបន្ទាប់មកក៏ឈានមកដល់ពួកម៉ាក់ខ្ញុំមួយទៀតឈ្មោះវណ្ណាថ្ងៃនោះគាត់កំពុងតែបោកខោអាវគាត់កំពុងតែនេះហ្នឹងក៏ស្រាប់តែមានសម្លេងខ្សឹបដាក់តិចរបស់គាត់សម្លេងខ្សឹបថាកុំឆ្លើយចឹងហ្មងសម្លេងហ្នឹងគាត់ស្មានតែមិត្តភ័ក្ដិយើងអ្នកនិយាយដល់ពេលគាត់សួរយើងអត់មានពេលណាអ្នកនិយាយទេព្រោះយើងនៅជុំគ្នាទាំងអស់គាត់លឺច្បាស់គាត់លឺអញ្ចឹងសម្លេងជាមនុស្សប្រុសសម្លេងបែបធំគាត់ព្យាយាមចុះមកសួរខ្ញុំចុះមកសួរសាន់មកសួររិទ្ធហ្នឹងបាទសួរទាំងពួកម៉ាក់ខ្ញុំម្នាក់ទៀតឈ្មោះជេកក៏អត់មានថាអត់មានបានពីណានេះផងអត់មានបានពីណាទៅឡើងទៅលើទៅនិយាយពាក្យហ្នឹងនិយាយស្មោះត្រង់ទាំងអស់គ្នាដោយសារយើងដឹងថាផ្ទះយើងវាបែបណាហើយលឺទៅពេលហ្នឹងមកក៏អត់មានឲ្យឃើញអីមិនទៀតដែរវារឿងហេតុហ្នឹងវាម្លងរហូតមកដល់វេនខ្ញុំអត់តន់ដល់ទេណាវេនខ្ញុំចុងក្រោយគឺមកដល់ពាក្យជេកការងាររបស់គាត់គឺគាត់ធ្វើការយប់ថ្ងៃគាត់គេងហើយពេលហ្នឹងគឺគាត់មកផ្ទះវិញដល់ពេលគាត់មកផ្ទះវិញពួកយើងនៅខាងក្នុងហ្នឹងណាគឺយើងគេងហើយប៉ុន្តែនៅមានអ្នកតែចាំទៅបើកទ្វារបើកអីឲ្យគាត់ដល់ពេលទៅបើកទ្វារបើកអីឲ្យគាត់ស្រាប់តែគាត់ឃើញមនុស្សមិនមែន4នាក់កំពុងគេងទេគាត់ឃើញ5នាក់ទាំងតែគាត់អត់តន់បើកភ្លើងហ្នឹងណាគាត់សួរថាពីណានៅពេលដែលគាត់ជួបយើងដល់ពេលព្រឹកឡើងហ្នឹងណាគាត់សួរពីណាយកម៉ែឃើញពីណាមិនដេកឲ្យយកពួកម៉ែមកដេកអត់ផងឃើញ5នាក់ប៉ុន្តែ5នាក់ហ្នឹងគឺខុសគេម្នាក់ហ្នឹងណានិយាយទៅគឺខ្ញុំគោះព្រឺខ្លួនឯងគឺអត់មានក្បាលទេម្នាក់ដែលមនុស្សចម្លែកហ្នឹងគឺគាត់អត់ឃើញក្បាលទេធម្មតាមនុស្សយើងគេង5នាក់គាត់អត់មានពីណាគេងឃ្លុំគេងបិទមុខគេអីដែរហ្នឹងហើយដល់ពេលអញ្ចឹងទៅជេកនឹងឃើញអត់មានក្បាលទេមនុស្សម្នាក់ហ្នឹងរឿងហេតុក៏បានបន្តចុងក្រោយមកដល់ខ្ញុំបានពួកយើងសម្រាប់ចិត្តទៅចេញពីផ្ទះហ្នឹងអាហ្នឹងខ្ញុំគេងនៅជាន់ឡើងទឿណាវាសពឃើញឆ្កែខំដល់ពេលអញ្ចឹងទៅខ្ញុំក៏ចុះមកគេងក្រោមទៀតខ្ញុំអត់សូវខ្លាចទេឬសពឃើញអីអញ្ចឹងណាប៉ុន្តែដល់ពេលចុះមកក្រោមទៀតខ្ញុំគេងអាត្រង់ខាងក្រោមនេះជំនាងផ្ទះគេប៉ុន្តែផ្ទះហ្នឹងមានជំនាងផ្ទះ2មានន័យថាកំប៉ុងជើងធូប2ខាងនេះមួយខាងនេះមួយអញ្ចឹងមានន័យថាផ្ទះហ្នឹងធ្លាប់មានមនុស្សស្លាប់ហើយប៉ុន្តែពួកយើងអត់ដឹងទេពេលហ្នឹងណាបាទ
nhom kênh mà khổng nó thẹn cái của bi thằng thời các bà nhom tiền lẹ keo lạnh của bông nhôm thu bà đây miền pi hàng này muối rồi chui Nam tập về thẹn mau những câu ở thời nhom này đây việc bữa sinh nhật thời của miền Pành hàng muối ai chụp bay ấy chẳng á tới bay vậy bà hỏi từ nhom có toàn đăng luôn đây bằng con ta pe nhom đăng luôn nhom khinh cái nó việc bay chứ nè bên đây không là pe nhomกระปงแต่เดย์นั่นนะคือยมยูสอบเคยมันนึกใส่เหมือนเนี่ยแล้วกันนะก่อนมาเอาเยื่อเอาไปจะเต้นเลียนแต่จับปีเป้ต้องเมายมตึกเตี้ยวิ่งเอาการน้องปลายมก่อนในหัวนะเอากอดโซ่ตึกโซ่ไอ้ยังเต้นยมลางมองปิ้งกูยมสมัยจัดมวยปูมายมต่างแผ่เนี่ยนั่งท่าแต่นั่งชุบในเต้เหียบนั่งเจนเหียบนั่งไอ้เมากูจูบอมเหมือนเนี่ยได้กอดจัดคางเนี่ยน้องนะกูสู้ก้อนสู้อมแต่นั่งปูยมหัวในเหมือนจูอันเมียนจับรอมท่าเมียนผู้หัวในจัดมาชนะไหนอันเมียนจับรอมท่าmiềnกระปงเชียงทุกปีให้miềnหรือเปรียบด้วยกองมาจะนิ่งเตี้ยจังmiềnหนีมวยให้ปุ๋ยเชิงนั้นได้ไซน์ได้ไอ้เอาตีเอาทุกกอดได้เปิดโจนนั้นเอาmiềnเป็นอาแผลเตะเอ้ยกับเตะนั้นทรอปเมียนเกสลัมปะปนมาจ้าเตะนั้นมองกอดแผลจังนะอมใส่เมียน้องให้ปุ๋ยเชิงกดเราเป็นดังท่าเหืองไฮเมียนจังให้การล้างลงขบตะเนียนจังกอดมีเป็นอาเฮียนปะโตหัวในหนังได้ก็ยังสมัยจัดโดตัวในกลายเซนเตยบ่าอันนั้นหึงนั่นคือตะปันนั่งบองโอเคอันนี้คือหึงเปิดมองจูบตัวบ่าจูบตัวโอเคเนี่ยเอาเนี่ยบ้านสตาร์ใส่หึงบอกกอดสลบแต่งออกมาคือเมียนดาวแผลเมืองให้เมียนเหนือไปอย่างเนื้อก็โดยเชื่อหึงอ่ะมันได้ให้เนี่ยเนี่ยดังไอ้ถ้ากรรมที่บ่เยอะคืออัดชมรอยเนี่ยเนี่ยเชื่อหึงอ่ะมันนึกเกิดเรื่องก่อเรื่องไปอย่างเนื้อแนวมวยเต้กรรมที่บ่เยอะประการล้างขอนเชียกรรมที่ใบกำซัดใบปรุงทศตะปันนังไอบ่าให้ช่องคอยประเดิมเป็นไอ้ได้ประดามตะเคียนเยอะไงบ่าชื่อช่องเขายิมโซมออกคนดอลปุกไม้บงปอนแต่ก็ได้ช่วยคอนโทรลการวิธีนี้ให้ก็ออกคนสมัยบงปอนมวยจำนวนได้กดมาสกอร์ยมหัวใหญ่กดทรอปตัวสนับตัวไอ้ขนมชานอลยมจังนะเอาเดี๋ยวเป็นจังเตอร์เลยชานอลยมเมียนปัญหาดีไซน์แต่ปัญหารีวิวคอนเทนต์ในจังเตอร์ก็วิดีโอก็อาจจะบันบังวิดีโอแต่ทำไมนั่นคือตุ่มเฟื่อลางมาเว้นเต้จังสมบงปนมันโตเตยช่วยกอมทอยมโดยการพิมพ์จังบัดสมอคนบัดอากรประเดิมได้มาประวัติมีมากรรมที่ให้ก็ออกคนแต่เนี่ยออกนี้ได้แต่ตามด้านตุสนากรรมที่ตกปลื้มแบกกราวน์งัดตามระยะชแนลสมาร์ทสีตาให้เบิร์นเนี่ยออกนี้คอมเพล็กซ์เวอร์ก้า subscribe ได้เลยชแนลสมาร์ทสีตาก็โดยจะไลค์ให้นังกำมันออกนี้นำใบเชียร์กำลังจัดดอกปุ่ยมผ่องได้ไงนี่ยังจับทำมองแผมดับปรามเนตีปรักให้พนัยยมทะเลคลางเหมือนเดิมมองจังสังคมท่านเนี่ยออกเนี่ยโยลให้นังเชียร์ไซส์เบอร์เซนเจอปุ่ยยืงบานบังการกุมหอชกองนามวยให้ปีกรรมที่ตกปลื้มแบกกราวน์งัดสมอคนส้มกรอบเลีย